ធម៌គឺបណ្ដានៃមង្គលពរទាំងឡាយ4ប្រការសារៈទី1អាយុសូមឲ្យញោមញាតជាម្ចាស់ទានប្រធានដើមបុណ្យមួនលើដោយលោកអាចារ្យសាធុសពរៈពុទ្ធបរិស័ទជាវកិត្តិយសដែលលោកបានអញ្ជើញមកចូលរួមបាននៅអាយុវែងទី2វណ្ណៈសូមឲ្យបាននៅពណ៌សម្បុរកាយល្អភូរផង់សំរុំគូជាទីស្រឡាញ់ពេញចិត្តទី3សុខៈសូមឲ្យបានបរិបូរណ៍ដោយសេចក្តីសុខកាយសប្បាយនៅចិត្តឥតមានឧបសគ្គទុក្ខសោកក្នុងដំណើរផ្លូវជីវិតបលៈសូមឲ្យបានបរិបូរណ៍ដោយកម្លាំងកាយកម្លាំងប្រាជ្ញាស្មារតីវៀងវៃនិងមមូនមង្គលពរទាំង4ប្រការនេះវត្តថន្តោសូមឲ្យបានចម្រើននិងចូលកើនកើតមានដល់ប្រករណាម្ចាស់ញោមញាតជាពុទ្ធបរិស័ទគ្រប់រូបចាប់តាំងអំពីពេលនេះតរៀងទៅ នមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ តថានតិលោកកម្មហេតាំងអភិវន្តយៈកាំងពុទ្ធាញ្ចាធម្មមលៀងគណៈមត្តមញ្ចាធម្មាអនុសន្ធិបទអ្នកមស្ការមានបាលីប្រែស្រាប់ជាពពេកថាថាអហង្រីខ្ញុំព្រះករុណាជាម្ចាស់អភិវន្តយៈសូមក្រាបថ្វាយបង្គំហើយដោយគោរពពុទ្ធាំងនៅពពុទ្ធសេដ្ឋាំងដល់ប្រសើរតិលោកកម្មហេតាំងគឺសត្វក្នុងត្រៃលោកទាំងតែគោរពបូជាអាកាំងដ៏ជាកម្ពូលនៃត្រៃភពអហង្រីខ្ញុំព្រះករុណាជាម្ចាស់អភិវន្តយៈសូមក្រាបថ្វាយបង្គំហើយដោយគោរពធម្មញ្ចៈនៅព្រះនពលោកតរធម៌ទាំង9ប្រការគឺមគ្គ4ផល4និងព្រះនិព្វាន1អមលៀងដល់រោគមន្ទិលគ្មានពោគឺកិលេសអហង្រីខ្ញុំព្រះករុណាជាម្ចាស់អភិវន្តយៈសូមក្រាបថ្វាយបង្គំហើយដោយគោរពកណញ្ចៈនៅពពួកនៃសង្ឃទាំងឡាយពីរប្រការគឺបានដល់សមតិសង្ឃមួយនិងអរិយសង្ឃមួយសមតិសង្ឃគឺសំដៅដល់សង្ឃសាវកនៃបច្ចិនស្រីដែលបួសរស់នៅក្នុងព្រះពុទ្ធសាសនាកាន់យកនិច្ចតបារិសុទ្ធសិលឲ្យឈ្មោះថាសមតិសង្ឃអរិយសង្ឃគឺសំដៅដល់សង្ឃដែលមានដំណើរឆ្ពោះត្រង់ទៅរកព្រះនិព្វានឲ្យឈ្មោះថាសមតិសង្ឃឧត្តមង្គដល់ឧត្តមឧត្តមជាងជននិងទីផ្ដាអន្តរាយៈនិវារណដ្ឋាំងដោយអំណាចនៃការធ្វើបទនមស្ការមានប្រមាណមកប៉ុណ្ណេះក៏សូមឲ្យកំចាត់បាត់បង់នៅឧបទ្រពឧបវន្តរាយកាលៈកណីចង្រៃភ័យនានាដែលបំរុងនឹងកើតឡើងឬក៏កើតឡើងហើយនៅក្នុងរជ្ជកាយសន្តានចិត្តរបស់អស់លោកជាសាធុសពបរោះប្រុសស្រីទាំងឡាយក៏សូមឲ្យចង្រៃឧទ្ធបាតឧបវន្តរាយទាំងអស់នៅវិញ្ញាសចាត់ចាយចាប់តាំងអំពីពេលនេះវេលានេះតរៀងទៅសិរីសួស្តីជ័យមង្គល វិបុលសុខគ្រប់ប្រការកើតកើនចម្រើនមានដល់អស់លោកជាសាទុស័ព្ទបរោះប្រុសស្រីទាំងឡាយកុំបីឃ្លៀងខ្លាយទៅជាប្រការៈដតីបានឡើយ អ៊ីតោបរੰធម្មੰទីសិសាមៈដំណតជាប់អំពីបទនមស្ការនិងអយាចនគាថាដោយសង្ខេបបែបបទយ៉ាងខ្លី បាញ់ចប់ទៅក៏តម្រូវដល់អង្គខ្ញុំព្រះករុណាអាត្មាទាំងពីរព្រះអង្គនឹងបានភិរៈទូននាទីជាធម្មកតិកាចារ្យរៀបរាប់សម្ដែងនៅព្រះធម្មវិសេសទេសនាបច្ឆាវិសាចនីចោតឆ្លោយដណ្ដឹងស៊ូអញ្ចេះបណ្ឌការសម្ដែងធម៌ចោតឆ្លោយឬក៏ការដណ្ដឹងស៊ូមានសំណួរត្រូវមានចម្លើយមានអ្នកស៊ូត្រូវមានអ្នកឆ្លើយបានន័យថាកិច្ចខាងដើមស៊ូហើយបញ្ចប់ខាងចុងគឺចម្លើយប៉ុន្តែញាតិញោមសាធុសពបរោះជាពុទ្ធបរិស័ទបើស្ដាប់តាមសំលេងទៅឃើញថាពីរព្រះអង្គហ្នឹងញាតិញោមពិតជាវាយតម្លៃថាសិទ្ធតែព្រះអង្គលោកមានសំលេងចាស់ណាបើស្ដាប់តែអនុថែហ្នឹងក៏ក្រាន់របស់លោកដែរខ្លួនក្មេងប៉ុន្តែសំលេងមិនល្អិតទេធម៌ក៏មិនអន់ដែរគ្រាន់តែចេញក្បាលទីបដំបូងមកដឹងថាធ្វើអនុថែបានហើយប៉ុន្តែមិនទាន់ដឹងដល់ប្រតិនៃព្រះករុណាម្ចាស់ដែលសពថ្ងៃគង់នៅក្នុងវត្តបឹងកុកអញ្ចឹងហ៎មាននាទីតែងតែសម្ដែងពធទេសនារាល់ថ្ងៃដូចឃើញ live តាមប៉ុស្តិ៍វិទ្យុផង live តាម Facebook ផងអញ្ចឹងទេឲ្យបងមាននាទីជាអនុថែមានន័យថាទទួលភារកិច្ចជាអ្នកដោះស្រាយនៅប្រស្នាបញ្ហាធម៌ដែលមហាថែចោតដណ្ដឹងស៊ូប៉ុន្តែមិនទាន់ដឹងដល់ទឹកបតីនឹងពេញចិត្តឬក៏មិនពេញចិត្តសបាយឬមិនសបាយចូលចិត្តមិនចូលចិត្តចង់ទទួលឬមិនទទួលមិនបានដឹងទេអញ្ចឹងទេមានតែឲ្យបកករណាម្ចាស់ចេញសូរសៀងស្នៀងវាចាសត្យជាសំលេងរៀបរាប់ផងមកមើលថាបកាដែលខ្ញុំកណាឲ្យងារជាអនុថែនឹងព្រមល្មមទទួលឬមិនទទួលបើព្រមក៏សូមតែមេត្តាប្រាប់ថាព្រមបើមិនព្រមទេសូមឆ្លើយថាមិនព្រមទេសនុកលើកលៃយ៉ាងណាតាន់ពេលវេលានឹងនៅភ្លឺអនុថែសូមរតនីនិមន្តឆ្លើយ ហន្ទេបពិតលោកគ្រូម្ចាស់ដ៏ចម្រើននាវលីឱកាសនៃញាតិញោមជាសាធុស័ព្ទបរោះប្រុសស្រីទាំងឡាយបានស្ដាប់មកហើយថាព្រះសទ្ធម្មវិសេសទេសនាកាលណាដែលសម្ដែងមានក្រែពីរគឺមានមួយអង្គសួរមួយអង្គឆ្លើយនៅក្នុងពេលនេះលោកគ្រូម្ចាស់បានដាក់តំណែងភ្នាក់ងារហើយក៏បានចោតដណ្ដឹងសួរមកខ្ញុំបកុណាអាត្មាភាពថាព្រមធ្វើជាអនុថែអ្នកឆ្លើយឬក៏មិនព្រមបពិតលោកគ្រូម្ចាស់ដ៏ចម្រើនបំណាច់ទៅជិះម៉ូតូពីកំពង់ចាមមកដល់ត្រួយសិតនេះបើមិនព្រមទេវាហាក់បីដូចជាមិនទំនងណាមួយនៅក្នុងពេលនេះលោកយាយឧបាសិកាដែលជាម្ចាស់បុណ្យក៏ចង់បានខែពីរផងចឹងនៅក្នុងពេលនេះខ្ញុំបកណាគិតថាព្រមហើយក៏ប៉ុន្តែតើតមានលក្ខខណ្ឌសិនសំណួរដែលព្រះមហាថែចោតសួរមកចោតដណ្ដឹងសួរតែសំណួរណាដែលខ្ញុំក៏ណាចេះបានហើយហ្វេសបិទតែសួរមកដឹងតែចេះមែនក៏ប៉ុន្តែធម៌របស់ព្រះសម្មាសម្ពុទ្ធមានរហូតទៅដល់84000បឋមខណ្ឌក៏ប៉ុន្តែក្នុងពេលនេះมันអាចចេះចាំបានអស់ទេរៀនគ្រូក៏ខុសគ្នាដែរ ចឹងมันអាចប៉ានស្មានចំណេះដឹងវិជ្ជាថាចេះធរអីចេះធរអីទេក៏ប៉ុន្តែសុំតែសួរកន្លែងធរណាដែលចេះធរណាមិនចេះកុំសួរនៅដល់ទៅមួយទៀតរាល់បញ្ហាកម្មទាំងឡាយឯណាដែលឆ្លើយទៅវិវែងពេកកាត់ពាក់កណ្ដាលបោះចោលទៅទលេបើខ្លីពេកបើថែមឲ្យពេញនៃគ្រប់គ្រាន់មកចឹងបើសំណូមពរប៉ុណ្នេះព្រះមហាថែទទួលយល់ព្រមហើយខ្ញុំក៏កូនណាគូព្រមធ្វើជាអនុថែដែរសូមជ្រាប សាធុសាធុអនុថែជ្រាបហើយអនុថែលោកបានព្រមទទួលហើយញាតិញោមថាព្រមប៉ុន្តែមុននឹងព្រមនឹងក៏ឃើញតែដាក់លក្ខខណ្ឌជាខាងដើមដែរថារាល់ការសាក់សួរជាសំណួរទៅត្រូវតែសួរកន្លែងណាដែលអនុថែចេះយ៉ែហើយបើឲ្យសួរកន្លែងចេះចំណេះវិជ្ជាថ្លឹងមិនឃើញទេអនុថែហើយមួយទៀតអនុថែតែកន្លែងណាវែងត្រង់កន្លែងណាដែលវាឆក់ល្វែងឆ្លើយទៅវាមានអត្ថសេចក្តីនឹងវាពុំក្បោះក្បាយឬក៏ធ្វើឲ្យប្រាសចាកក៏ឲ្យមហាថែខ្ញុំជួយកែតម្រូវតម្រង់ឲ្យត្រង់ទៅតាមអ្វីដែលជាកិច្ចនៅក្នុងពុទ្ធសាសនាក៏ដូចជាធម៌របស់ព្រះចិនស្រីនៃយើងព្រោះញាតិញោមម្ចាស់ទានញាតិញោមអ្នកអញ្ជើញមកស្ដាប់ធម៌ហ្នឹងមានញាតិញោមស្ដាប់នឹងសិតតែជាអ្នកចេះធម៌ច្រើនញាតិញោមបានចាំធម៌ច្រើនអញ្ចឹងក្រែងលូតកាណាអនុថែក្តីមហាថែក្តីសំដែងទៅពុំត្រូវតាមធម៌ទេធ្វើឲ្យមានវិឆេកច្ឆាសង្ស័យជាខាងក្រោយឥឡូវអនុថែខ្ញុំកណានឹងយល់ព្រមដោយការសម្បទានសម្បទានធម៌នឹងមានន័យថាអនុគ្រោះយោគយល់គ្នាក្នុងនាមជាអ្នកបួសក្នុងពុទ្ធសាសនាក្នុងនាមជាបរិស័ទគោរពរាប់អានព្រះពុទ្ធសាសនាមនីអនុថែដ៏មានសិរីសួស្តីថ្វីត្បិតអីតែថ្ងៃនេះម្ចាស់ប្រើមទៀនលោកចង់បានក្រែពីរមែនប៉ុន្តែមិនមែនចង់បានក្រែទេចង់បានព្រះសង្ឃឬធម្មកថាពីរអង្គអនុថែត្រង់នឹងគិតឲ្យបានយល់ឲ្យត្រូវព្រោះម្ចាស់ប្រើមទៀនចង់បានពីរព្រះអង្គនឹងមានន័យតែទេសនាកែពីរកែពីរនឹងគឺលោកពីរអង្គជាអ្នកសំដែងនៅធម៌ទេសនាហើយបុណ្យនៅក្នុងថ្ងៃនេះមានដល់ទៅពីរបុណ្យមិនបានថាពីរបុណ្យបុណ្យពីរនឹងគឺគេបានដាក់ក្នុងពោក្រាមតែទី1បុណ្យខួប7ថ្ងៃមួយនោះបុណ្យដាពឹស្ដាហើយបណ្ដាពឹស្ដានឹងអនុថែជាទូទៅគេតែងតែធ្វើនៅក្នុងកិច្ចមួយសម្រាប់មនុស្សរស់ហើយកន្លែងខ្លះទៀតក៏គេធ្វើសម្រាប់មនុស្សនៅពេលដែលអស់អាយុសង្ខារទៅមានបុណ្យខួប7ថ្ងៃមែនតែម្ចាស់ទានក៏ធ្វើសម្រាប់ខ្លួនឯងផងធ្វើសម្រាប់ឲ្យអ្នកដែលលាចាកលោកទៅកាន់លោកខាងមុខផងអញ្ចឹងបុណ្យនឹងបើរួមសេចក្តីថាបានទាំងអ្នកស្លាប់បានទាំងអ្នកធ្វើប៉ុន្តែក្នុងកិច្ចនេះម្ចាស់ប្រើមទៀនធ្វើបុណ្យដោយចិត្តរបស់គាត់ដោយចេតនាអារម្មណ៍របស់គាត់គឺចង់បានឲ្យទៅដល់អ្នកស្លាប់គឺឧទ្ទិសផលទៅដល់វិញ្ញាណក្ខន្ធលោកតាបាសកណយនិមដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខតាំងតែពីថ្ងៃអាទិត្យ6កើតខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី8ខែកញ្ញាគ្រិស្តសករាជឆ្នាំ2024នៅក្នុងប្រជជនមាយុ74ឆ្នាំដោយរោគគាពៀតអញ្ចឹងទេ74ឆ្នាំក្តី84ឆ្នាំក្តី64ឆ្នាំក្តី54ឆ្នាំក្តី14ឆ្នាំក្តីឬក៏4ឆ្នាំក្តីស្លាប់បានដូចគ្នាអស់ទៅសូន្យទៅនៅអាយុនឹងសង្ខារគ្មានការតាំងនៅទេព្រោះកន្លែងនេះជាកន្លែងបែកបាក់ ព្រោះកន្លែងនេះជាកន្លែងប្រត់ប្រាស់ព្រោះកន្លែងនេះជាកន្លែងនិរាចាករបស់ជាតិទីស្រឡាញ់ក៏ធម្មតាជីវិតស្លាប់ទៅក៏ធម្មតាប្តីស្លាប់ចោលប្រពន្ធក៏ជារឿងធម្មតាប្រពន្ធស្លាប់ចោលប្តីក៏ជារឿងធម្មតាព្រោះមកពីពាក្យថាធម្មជាតិធម្មជាតិនឹងវាកើតចាស់ឈឺស្លាប់មានជារាធម៌មួយមានជាធិធម៌មួយមានមរណៈធម៌មួយអញ្ចឹងកើតចាស់ឈឺស្លាប់នឹងជារឿងធម្មតាបានន័យថាញាតិញោមនឹងធ្លាប់ឃើញញាតិញោមធ្លាប់បាត់បង់ញាតិញោមធ្លាប់ជួបញាតិញោមធ្លាប់ប្រត់ប្រាស់ប៉ុន្តែក្នុងថ្ងៃនេះម្ចាស់ប្រើមទៀនលោកធ្វើបុណ្យណានុថែវាអាចខុសពីធម្មតាដែរព្រោះបុណ្យខ្លះទៅកែមួយហើយដល់បុណ្យគាត់ទៅទេ7ថ្ងៃហ្នឹងកែពីរអញ្ចឹងវារៀងខុសពីធម្មតាហដងប៉ុន្តែអ្វីដែលជារឿងធម្មតាគឺបុណ្យនៅក្នុងថ្ងៃនេះมันខុសគ្នាពីថ្ងៃមុនខែមុនឆ្នាំមុនទេព្រោះបុណ្យហ្នឹងគេធ្វើសម្រាប់ឲ្យមនុស្សស្លាប់អនុថែអញ្ចឹងខ្ញុំកណាយល់ឃើញថានៅក្នុងលោកនេះសត្វដែលកើតឡើងមានទុក្ខលំបាកមានសេចក្តីសុខក៏ជារបស់ខ្លួនមានទុក្ខក៏ជារបស់ខ្លួនសត្វលោកដោយហើយទៅត្រឹមពាក្យថាមានកម្មជារបស់ខ្លួនព្រោះអត់មាននរណាម្នាក់មករែកពុនយំខ្សឹបខ្សួលអួលអាក់ត្រឹមតឹងទ្រូងលំបាកលំបិនវេទនាជួសខ្លួនឯងទេមានតែខ្លួនយើងទេតែហងសេចក្តីទុកបែកបាក់ពេលខ្លះក៏សោចពេលខ្លះក៏យំពេលខ្លះសប្បាយពេលខ្លះរីករាយនៅក្នុងលោកនេះអញ្ចឹងលោកនេះមានរឿងច្រើនរាប់មិនអស់អនុថែបើនិយាយពីសេចក្តីទុកទុកអើយទុកធ្ងន់នៅលើលោកនេះបើនិយាយពីរឿងសុខសុខអើយសុខច្រើននៅក្នុងលោកនេះបើនិយាយអំពីមនុស្សល្អល្អអើយច្រើននៅលើលោកនេះបើនិយាយពីមនុស្សអាក្រក់អាក្រក់អើយពាសពេញតែផែនដីក្នុងលោកនេះអញ្ចឹងអនុថែអញ្ចឹងចង់ដឹងតែនៅលើលោកនេះដើម្បីឲ្យលោកនេះបានសេចក្តីសុខដើម្បីឲ្យសត្វលោកមាននៅសន្តិភាពផ្លូវចិត្តសត្វលោកបានស្ងប់ផ្លូវចិត្តសំដូចធម៌របស់ព្រះអង្គសម្ដែងថាតបោសុខោគឺសេចក្តីសុខដែលកើតមានសម្រាប់សត្វតើសត្វលោកគួរប្រព្រឹត្តធម៌អ្វីទៅអនុថែព្រោះនៅលើលោកនេះព្រះអង្គលោកបានសម្ដែងថាសត្វលោកត្រូវប្រព្រឹត្តធម៌នៅក្នុងលោកនេះទើបលោកនេះបានសុខយេបើលើលោកនេះសត្វលោកទាំងឡាយមិនប្រព្រឹត្តធម៌ទេអត់បានសុខទេមិនបរិបត្តិនៅសិលទានភាវនាមិនលុះទៅក្នុងអំណាចនៃសេចក្តីល្អមិនជាយាមធ្វើល្អទេមិនបានសុខទេប៉ុន្តែក្នុងលោកនេះព្រះអង្គសម្ដែងថាមានធម៌រក្សាលោកឬក៏ហៅថាត្រៃកោធម៌ហើយត្រៃកោធម៌នឹងមានប្រមាណយ៉ាងដែរទៅអនុថែសូមឆ្លើយ ហន្ទេធរៈបពុទ្ធព្រះមហាថេរដ៏ចម្រើនធម៌រក្សាលោកឬក៏ត្រៃកោដធម៌ឬក៏ហៅមកបែបទៀតបានហៅថាលោកកបាលធម៌ប្រែមកថាធម៌រក្សារោគប្រែមកថាធម៌ដែលខ្ពង់ខ្ពស់ផន្ទេធរៈបពុទ្ធព្រះមហាថេរដ៏ចម្រើនត្រៃកោដធម៌នេះមាន3យ៉ាងដល់អង្គម្ចាស់សូមនិមន្តជ្រាប សាធុមាន3យ៉ាងតើ3យ៉ាងនោះមានឈ្មោះយ៉ាងដូចម្ដេចខ្លះទៅអនុថែសូមឆ្លើយ ធរៈបពុទ្ធព្រះមហាថេរដ៏ចម្រើន មាន3យ៉ាងទី1ឲ្យឈ្មោះតសច្ចធម៌ទី2ឲ្យឈ្មោះតខន្តីធម៌និងទី4ឲ្យនិងទី3ឲ្យឈ្មោះតកតញ្ញូធម៌សូមនិមន្តជ្រាប សាធុមាន3តទី1មានឈ្មោះតសច្ចៈឬក៏សច្ចੰទី2មានឈ្មោះតខន្តី ទី3កតញ្ញូតាធម៌មើលទី1សច្ចៈសច្ចំជាធម្មតាមានអ្នកខ្លះយកទៅលេងទៅទៀតសច្ចៈសច្ចំសច្ចកៈអីណោះក៏មានដែរប៉ុន្តែក្នុងនេះគឺជារឿងពិតនៃធម៌រសាលោកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅហើយថាមានឈ្មោះថាសច្ចំឬក៏សច្ចៈចង់ដឹងតែសច្ចៈសច្ចៈនឹងចៈនឹងមានសេចក្តីយ៉ាងណាដែរទៅអនុថែសំឆ្លើយ ហន្ទេតេរៈបពិតព្រះមហាថេរដ៏ចម្រើន ពាក្យថាសច្ចៈនេះជាភាសាបាលីសុទ្ធសាធដែលប្រែមកជាខេមរៈភាសាជាភាសាខ្មែរមានន័យថាជាសេចក្តីពិតមានន័យថាជាសេចក្តីទៀងត្រង់ដែលអាចមិនអាចកែប្រែបានឡើយធម៌ណាដែលព្រះអង្គសម្ដែងតែជាសច្ចធម៌ហើយធម៌នោះឯងមិនអាចកែប្រែឲ្យខុសពីនោះបានទេឡើយ ចឹងពាក្យតសច្ចៈនេះមានន័យតែត្រៀងទៀងត្រង់ច្បាស់ប្រកបមិនអាចកែបានសូមជ្រាប មានសេចក្តីថាពិតប្រកបទៀងត្រង់មិនអាចកែបានព្រោះរបស់លើលោកនឹងសិតតែគេកែបានឥឡូវតាំងពីចកាតាំងពីច្រមុះតាំងពីសាច់ថ្ពាល់ជួញគេទាញឲ្យឲ្យឲ្យកំពុងមកវិញក៏មានដែរញោមអាហើយដល់ទៅពេលអនុថែតែកែមិនបានទេមែនតែនទៅដល់ភ្នែកអាយុ75ត្រូវអងឹតហើយយាយគាត់ថាអងឹតមើលមិនឃើញទេមើលទៅឡើងបាយហើយបថុយបកអស់ញោមខ្លះទៅបកទៅពិការទៅទៀតញោមខ្លះបកទៅបានល្អអញ្ចឹងទៅហើយអនុថែថាកែមិនបានអ្វីដែលទៀងត្រង់សច្ចៈនោះកែមិនបានមើលអនុថែខ្ញុំកណាគិតថាកុំឲ្យញាតិញោមមានការសង្ស័យជាខាងក្រោយចង់អនុថែរំគាយសាច់ក្តីបន្តិចមកមើលតើធម៌ដែលកែមិនបាននឹងមានសេចក្តីឧបមាប្រៀបធៀបយ៉ាងណាឲ្យយាយតាបានយល់ងាយផងមកមើលសូមអរតនីនិមន្តឆ្លើយ តសវចនំអហង្ថេរោផន្តេតរៈបពិតព្រះមហាថេរដ៏ចម្រើនឥឡូវនេះសំណួរដែលព្រះមហាថេរបានចោទសួរឲ្យបកស្រាយរង្គាសេចក្តីអំពីធម៌សច្ចៈថាជាធម៌ដែលកែមិនបានថាជាធម៌ដែលពិតប្រាកដក៏ប៉ុន្តែមានខ្លះរូបកាយដោយព្រះមហាថេរបានបញ្ជាក់ថាស្បែកជួញសម័យបច្ចុប្បន្នគេអាចធ្វើឲ្យល្អវិញបានច្រមុះក៏ពិតច្រមុះវាចទៅពេទ្យគេអាចកែឲ្យត្រង់វិញបានដៃជើងទាំងឡាយមិនសូវមាំមួនគេមានស្នាមមានរបស់ផ្សេងផ្សេងអាចលាបអាចជួយឲ្យល្អវិញបានក៏ប៉ុន្តែដែលសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់សម្ដែងនេះគឺសំដៅដល់ទុក្ខសច្ចៈសមុទយសច្ចៈនិងនិរោធសច្ចៈក៏ប៉ុន្តែនៅបច្ចុប្បន្នយើងនេះបើសង្រួមឲ្យខ្លីបើនិយាយឲ្យយាយតាងាយយល់តាសច្ចៈធម៌នេះវាមិនឃ្លាតឆ្ងាយឯណាអំពីទុក្ខទាំងឡាយ4កងទេសូមព្រះមហាថៃជ្រាប សាធុថាសច្ចៈធម៌ទាំងឡាយមិនថិតមិនខុសឬមិនផ្លាស់មិនឆ្ងាយពីទុក្ខទាំងឡាយ4កងទេមើលអនុថែ4កងនោះកងអ្វីខ្លះដែរអនុថែសំឆ្លើយ ហន្ទេតរៈបពុតព្រះមហាថេរដ៏ចម្រើនទុក្ខទាំងឡាយ4កងទី1ឲ្យឈ្មោះតាជាតិបិទុក្ខាចរិយបិទុក្ខាជាតិបិទុក្ខានិងមរណំបិទុក្ខំដែលឈ្មោះតាជាតិទុក្ខមួយចរិយទុក្ខមួយជាធិទុក្ខមួយនិងមរណៈទុក្ខមួយសូមជ្រាប សាធុអញ្ចឹងមានន័យតវិលមករកជាតិទុក្ខជារាទុក្ខជាធិទុក្ខមរណៈទុក្ខអញ្ចឹងទេខ្ញុំកណាចង់អនុថែរំគាយមួយមួយខ្លីល្មមមកមើលជាតិទុក្ខនឹងអ្វីទៅជារាទុក្ខនឹងអ្វីទៅរហូតដល់មរណៈទុក្ខនឹងទុក្ខអ្វីទៅអនុថែសំឆ្លើយ ហន្ទេតរៈបពិតព្រះមហាថេរដ៏ចម្រើនចេះតែទៅមកហើយសំណួរចម្លើយក៏ចេះតែឆ្លើយដែរក៏ប៉ុន្តែបើទាល់បើចាញ់ត្រឹមទីប្រមាណមិនទាន់ដឹងទេប៉ុន្តែសំណួរនេះអាចឆ្លើយរំគេសេចក្តីបាគៀនបានប៉ុន្តែជំរាបញាតិញោមចេះដែរថាមកហ្នឹងមកបថុយទេ អត់មានចិត្តតែប្រកបជាបានប្រកបជាត្រូវទេពីព្រោះតាអាចារ្យលេងខោចអាត្មាពេលមន់អត់ទាន់ប្រាប់តែក្រែពីរទេដល់ទៅយប់ឡើងម៉ោង7ម៉ោង8បានតែទៅប្រាប់តាមន់ទីក្រែពីរបើដឹងតាំងពីទៅវងបែបរាងហីហែកព្រោះខ្លាចតល់យើងក្រែមួយចេះតទៅធរអីធរអីចេះចាំសំដែងលើកយកមកសំដែងបានទាំងអស់ក៏ប៉ុន្តែដោយក្រែពីរនេះតសួរម៉ោមចំកន្លែងចេះទេមុខខ្មាស់យាយតានៅភូមិហ្នឹងហើយហើយចឹងពេលនេះទុកទាំងឡាយ4កងខ្ញុំបកណាអាត្មាភាពនឹងបកស្រាយបាគិនបាមហាថែនិងញាតិញោមទាំងឡាយបានស្ដាប់បានយល់អំពីទុកទី1ឲ្យឈ្មោះតាជាតិទៅទុកលោកសំដៅយកទុកអំពីការកើតជាតិតិប្រែតាកំណើតទុកខាងមានន័យថាសេចក្តីលំបាកទាំងកាយវិចារចិត្តចឹងទី1ឲ្យឈ្មោះតាជាតិទៅទុកនេះគឺសំដៅដល់ទុកទាំងឡាយអំពីការកើតហេតុអ្វីបានព្រះអង្គសម្ដែងថាកើតមកនាំឲ្យកើតទុក្ខពីព្រោះធម្មតាប្តីប្រពន្ធរៀបការជាមួយគ្នាតែងតែចង់បានបុត្រធីតាណារួចមិនបានប្រសូតបុត្រធីតាឲ្យកើតចេញចាកផ្ទៃព្រះអង្គសម្ដែងថាជាទុក្ខវិញហើយចឹងកន្លែងនេះជាតិទៅទុក្ខព្រះអង្គសម្ដៅថាដែលកើតមកហើយប្រុសក្តីស្រីក្តីដែលបានកើតមកចាប់បដិសន្ធិដែលមានជាតិទៅទុកខាងដើមហើយវាប្រកាសជាមានចរិយាទុកជាអធិទុកនិងមរណៈទុកហើយអត់មានអ្នកណាកើតមកអត់ចាស់អត់មានអ្នកណាកើតមកអត់ឈឺទេចឹងបានព្រះអង្គតែសំដែងតែកើតមកនាំឲ្យកើតទុកជាតិទៅទុកហ្នឹងមានន័យថាអ្នកដែលកើតមកគឺតែងតែទទួលរងនៅចរិយាជាអធិចង់បញ្ចប់គឺមរណៈហ្នឹងជាតិទៅទុកទី2ដល់ចរិយាទុកទុកព្រោះសេចក្តីចាស់ក្រំគ្រាមកក្របសង្កត់សត្វលោកទាំងឡាយដែលកើតមកក្នុងចតុអោខាចនីលោកភ័យទាំងស្ដេចមន្ត្រីប្រុសក្តីស្រីក្តីដែលកើតមកតែងតែមានវ័យវឌ្ឍនាការចេះតែវិវត្តទៅវិវត្តទៅចាប់ពី1នាទីទៅ1ម៉ោងពី1ម៉ោងទៅ1ថ្ងៃពី1ថ្ងៃដល់1ខែពី1ខែទៅ1ឆ្នាំគឺផ្លាស់ប្ដូរគ្នារហូតតាំងពីក្មេងរហូតដល់ធំពេញវ័យចាប់ពីធំពេញវ័យរៀបចំមានស្វាមីភរិយាបន្ទាប់ពីមានស្វាមីភរិយាចាប់ដើមវ័យវឌ្ឍនាការវិវត្តទៅមុខរហូតមានបុត្រធីតាក៏ប៉ុន្តែក៏លេចមកខ្លួនឯងវ័យនេះស្បែកពីដើមការដែលនៅក្មេងរលើបរលងល្អគួរជាទីមើលណាស់ដល់ពេលណាចរិយាទុកនេះមកក្របសង្កត់ស្បែកដែលធ្លាប់តែស្អាតល្អក៏ប្រែជាជ្រួញត្រចៀកច្រមុះអណ្ដាតកាយដែលពីដំបូងសិតតែប្រើប្រាស់ហាត់ក្លិនស្ដាប់ឮមើលឃើញបានល្អទាំងអស់ក៏ប៉ុន្តែដល់ទៅចរិយាទុកមកក្របសង្កត់ភ្លាមត្រចៀកនោះវាចាប់ផ្ដើមធ្ងន់ម្ដងបន្តិចម្ដងបន្តិចច្រមុះនោះក៏ហាត់ក្លិនមិនសូវបានឯអណ្ដើតពណ៌រសប្រៃផ្អែមក៏មិនសូវបានល្អដូចមុនឯភ្នែកនោះមើលទៅមុខក៏កាន់តែស្វាងទៅស្វាងទៅដូច្នោះហើយបានព្រះអង្គសម្ដែងថាចរិយាទុកពីព្រោះយាយតាទាំងឡាយមិនត្រូវការទេចរិយាបើសិនជាបកាយកុំឲ្យចាស់បានបកាត់ឲ្យបកាយក៏ឲ្យមិនចង់ចាស់ទេពីព្រោះនៅក្មេងមានរូបរាងកាយល្អមានកម្លាំងមាំមួនអាចប្រកបការងារក្របសុបគ្រប់សពបែបយ៉ាងទាំងអស់ក៏ប៉ុន្តែចាប់ពីវ័យ40ទៅ50ទៅ60ទៅវ័យវឌ្ឍនាការចរិយាហ្នឹងវាកាន់តែចរិយាទៅធ្វើអ្វីក៏លែងបានដូចមុនចឹងបានព្រះអង្គសម្ដែងថាចរិយាហ្នឹងវាជាទុក្ខព្រោះយាយតាទាំងឡាយមិនត្រូវការទេហ្នឹងទី2ដល់ទៅទី3គឺជាអធិទុក្ខសំដៅដល់ទុក្ខទាំងឡាយដែលកើតចេញអំពីមានជំងឺមកបៀតបៀនជំងឺរោគនៅក្នុងគិរីមាននន្តសោតមានច្រើនណាស់មានសក្ករោគគោជីវហារោគគោជាដើមប៉ុន្តែរោគដែលបៀតបៀនរាងកាយដែលយើងដឹងឮសពថ្ងៃយាយតាមានអីហួសពីលើឈាមហ្នឹងទេលើសឈាមបន្តិចទៅលើសជាតិស្ករបន្តិចទៅលើសអាស៊ីតនបន្តិចទៅចុកជើងចុកដៃតតៃតសងមានចរិយាទុក្ខអាមានជាអធិទុក្ខហ្នឹងមកគ្របសង្កត់គ្រប់គ្រប់គ្នាទាំងអស់ក៏លេចមើលមកបច្ចុប្បន្នជួនកាលយាយតាគាត់ជួបគ្នាអត់មានអួតអីទេអួតតែរឿងជំងឺអួតតែរឿងថ្នាំហ្នឹងតែមើល ចាប់ផ្ដើមជួបគ្នាជំរាបសួរយាយជំរាបសួរតាចាប់ផ្ដើមសួរឥឡូវសុខភាពមិនអីយាយអាយាយនោះក៏ប្រាប់ថាសុខភាពឥឡូវមិនល្អទេដៃជើងនោះក៏វាមិនលះលះហួនដូចមុនស្រាប់អាយាយនេះខ្លាចចាញ់អូចាញ់ខ្ញុំទេអីណៃលើឈៀង5 10ម្ដងម្ដងសង្ឃពធអាយាយនោះខ្លាចចាញ់ខ្ញុំក៏លើសដែរណាឥឡូវលើឈៀងវាមិនប៉ុណ្ណឹងវាទៅដល់លើជាតិស្ករនោះទៀតអួតគ្នាទៅអួតមកឥឡូវមើលឆ្នាំក្នុងកបោបមានអីទេមានតែឆ្នាំសម្រាប់ទៅទីចិត្តទីឆ្ងាយបច្ច័យទៅចូលប៉ុនសូវច្រើនទេប៉ុនបាត់ឆ្នាំមកប្របាច់ម្នាក់យាយតាការពារហើយចឹងហើយជាអធិទុកនេះមកក្របសង្កត់កាលណាហើយវាធ្វើឲ្យរូបរាងកាយនឹងមិនល្អមិនប្រសើរដូចមុនចឹងហើយបានព្រះអង្គសម្ដែងថាជាអធិទុកទុកកើតចេញអំពីជំងឺដល់ទៅទី4មរណៈទុកទុកគឺកើតចេញអំពីសេចក្តីស្លាប់ចឹងបានថាកើតមកមានទុកដោយសារកើតមកមែនក៏ប៉ុន្តែជាចុងបញ្ចប់តែងតែបញ្ចប់ទៅវិញដោយសេចក្តីស្លាប់អត់មានអ្នកណាអាចថត់ថេរនៅជាអមតៈបានឡើយសំបីតែផែនដីដែលយើងរស់នៅលើផែនដីទាំងមូលហ្នឹងអនាគតជាតិទៅព្រះអង្គសម្ដែងតែភ្លើងនឹងវិឆេះកាលព្រះអង្គសម្ដែងប៉ុណ្ណឹងឲ្យមិនច្បាស់ទេក៏ប៉ុន្តែឯអ្នកវិទ្យាសាស្ត្រនោះគេរកឃើញដែរថាអនាគតទៅផែនដីទាំងមូលហ្នឹងវាត្រូវរលាយបាត់បង់ចេញអំពីចក្រវាលនេះទៅអញ្ចឹងបញ្ជាក់ឲ្យឃើញថានៅក្នុងលោកនេះអត់មានអ្វីដែលថត់ថេរជាអមតៈទេគ្រាន់តែយូរហើយនឹងឆាប់ប៉ុណ្ណឹងហើយចឹងមរណៈទុកទុកកើតចេញអំពីសេចក្តីស្លាប់នេះបើធ្លាក់ទៅដល់គ្រួសារណាហើយ តែងតែមានសេចក្តីទុកនឹងយ៉ាងខ្លាំងក្រៃលែងពីព្រោះកាលណាដែលមានចិត្តទៅទុកនឹងចាប់ដើមសបាយរីករាយដល់មានចរិយាទុកនឹងមិនសូវសបាយចិត្តទេដល់ជាធិទុកមកបៀតបៀនទៀតនឹងក៏កាន់តែកើតទុកដែរក៏ប៉ុន្តែដល់មរណៈទុកចុងក្រោយមកផ្ដាច់យើអាយុសង្ខារទៅគឺប្រកាសជាមានសេចក្តីទុកយ៉ាងក្រៃលែងទាំងអ្នកដែលស្លាប់នៅផងនិងកូនចៅសាច់សាលោហិតនៅផងតែតែមានសេចក្តីទុកគ្រប់គ្រប់គ្នាចឹងហើយបានព្រះអង្គសម្ដែងថាទុកមាន4កងហ្នឹងទី1គឺចិត្តទុកជាតិទុកនិងមរណៈទុកចឹងពាក្យដែលបកស្រាយនៅទុកទាំង4កងនេះមានប្រមាណប៉ុណ្ណេះឯងសូមព្រះមហាថៃនិមន្តជ្រាប សាធុសាធុសាធុឆេកោកឡោសិមនីអនុថែដល់ពូកែវ័យឆ្លៀសហើយខ្ញុំកណាអាត្មាចេះតែអង្គុយញញឹមសប្បាយចិត្តញោមសប្បាយចិត្តថាឥឡូវសាសនាដល់ប្រមាណហើយ2568ហើយហើយមិនងាយទេញោមណាបុរៀនសម័យបច្ចុប្បន្នក៏ដោយមិនងាយទេមិនងាយដោះទេមិនងាយកើតទេមិនងាយចម្រើនទេញោមគួរតែមានមោទនភាពសប្បាយចិត្តចំពោះលោកដែលពុះរៀនហើយឆ្លាតណាដូចព្រះអង្គអញ្ចឹងណានៅវ័យក្មេងទេប៉ុន្តែសំលេងក៏មិនហក់មិនអន់សាច់ធម៌ក៏ល្អិតចិត្តនឹងក៏ហាំងខ្លាទៅទៀតបើគ្មានចិត្តជាធំទេมันអាចមកអង្គុយសម្ដែងធម៌ទេសនាប៉ុណ្ណេះបានទេញោមហើយថ្ងៃនេះជាលើកទី1ហើយដែលក្នុងការអាត្មាសម្ដែងធម៌លោកធ្លាប់តែអង្គុយក្បែរអាត្មាមុនទេធ្លាប់តែមើលអាត្មាទេសនាទេប៉ុន្តែទឹកចិត្តនឹងគេហៅតែមនុស្សមានប្រាជ្ញាមានឧបនិស្ស័យមានបុណ្យពីខាងដើមមកអញ្ចឹងខ្ញុំកណាគិតឃើញតែឈើចាស់វាចេះទៅពុកអញ្ចឹងទេដល់ថ្ងៃណាពុកផុតអលុតទៅបានអ្នកក្រោយនឹងហើយជាងហើយបានជាបុរាណលោកតែងតែផ្ដាំទុកថាពាក្យឪមួយម៉ាត់ឲ្យកូនគិតមួយម៉ោងពាក្យគ្រូក៏ដោយក៏ត្រូវគិតមួយម៉ោងដែរការអប់រំទូមានព្រានបដៅនឹងចង់ឲ្យចេះអញ្ចឹងចង់ឲ្យបកែអញ្ចឹងចង់ឲ្យបួសទៅឆ្លាតឆ្លៀសក្នុងធម៌អាសខាវិន័យអញ្ចឹងទើបបរិស័ទទាំងឡាយលោកជ្រះថ្លាលោកអូនអនុថែប្រកេនពើឲ្យបានបួសឲ្យយូររៀនឲ្យបានពោះតស៊ូឲ្យបានដល់អ្វីដែលខ្លួនឯងចង់បានណែហើយសំណាងញាតញោមហើយហើយលោកប្អូននេះតាមពិតទៅស្រុកកំណើតនៅយើងតនៈភីហ្នឹងហើយ ហើយបួសនៅវត្តនៈពីហ្នឹងហើយប៉ុន្តែឥឡូវគេទៅរៀនកំពង់ចាមអចិន្ត្រៃយ៍នៅវត្តមហាលាភមិនចឹងហ៎លោកអូនណាអញ្ចឹងគិតឃើញថាអនុថែបកែប៉ុណ្ណេះហើយខ្ញុំកណាចេះតែញញឹមសប្បាយចិត្តពេញហរតីណាអនុថែហើយហើយយាយតាពុទ្ធបរិស័ទក៏ស្ដាប់ទៅយល់ចូលចិត្តស្ដាប់ព្រោះទេញោមព្រោះទេព្រោះណាអនុថែដោះស្រាយមួយមួយម៉ាត់ម៉ាត់ច្បាស់ច្បាស់សំជាដៃគូទេសនារបស់អនុថែអញ្ចឹងសង្ឃឹមថ្ងៃក្រោយញាតិញោមនិមន្តមកប៉ះគ្នាម្ដងទៀតអនុថែដ៏មានសេរីសួស្តីតាមដែលអនុថែបានរៀបរាប់មកឃើញតទុកទាំងឡាយ4កងនោះកើតមកពីជាតិនោះជាតិនឹងដែលវានាំមកកើតមកកើតមកហើយចាស់ចាស់ហើយឈឺឈឺហើយនាំឲ្យស្លាប់ប៉ុន្តែគ្រាន់តែពេលខ្លះទៅញាតិញោមទប់ទល់បានម្ដងមកកាទៅក៏មានសេចក្តីហានខ្លាអួតអាងដែរពេលខ្លះទៅក៏នួតក្នុងជីវិតដែរបានគ្រាន់លេបថ្នាំទៅខ្ញុំមកបានកូនខ្ញុំបានចេះបានចប់ប៉ុន្តែតាមការពិតទៅវាស្ថិតនៅកន្លែងទុកកន្លែងវិនិច្ឆ័យទាំងអស់ដោយអនុថែបានរៀបរាប់បោអញ្ចឹងអញ្ចឹងឃើញតែធម៌ទាំងឡាយនេះដែលលោកឲ្យឈ្មោះថាត្រៃកោធម៌ឬក៏ធម៌រក្សាលោកអនុថែបានរៀបរាប់មកនៅក្នុងចំណុចទី1លោកឲ្យឈ្មោះតសច្ចៈដល់ទី2អនុថែតើធម៌ទី2អនុថែបានរៀបរាប់ថាឲ្យឈ្មោះតខន្តីខន្តីវាដូចសាមញ្ញណាមានញាតិញោមយកទៅលេងសើចមើលញោមកាន់បានអាត្មាមើលអាត្មាវាយញោមនឹងម្ដងយេតាមការពិតទៅបើលេងសើចដូចជាសាមញ្ញប៉ុន្តែបើគិតថាសាមញ្ញក៏មិនមែនជារឿងដែលញាតិញោមគួរតែថាសាមញ្ញដែរព្រោះមានពេលខ្លះទៅញាតិញោមថាអ្នកដែលគេថាទៅមិនមាត់ដោយសារតែគេថាត្រូវចាញោមខ្លះទៀតដល់ពេលគេថាទៅគេថាតបតបទៅវិញថាមកពីគេថាត្រូវបានខឹងគេចាក៏មានដែរអញ្ចឹងបបាក់ណានុថែចង់ដឹងថាខន្តីធរធរខន្តីដែលលោកឲ្យឈ្មោះថាជាសេចក្តីនៃការអត់ធន់នឹងតើអត់ធន់ខន្តីនឹងយ៉ាងណាដែលខ្លះតើអនុថែរៀបរាប់ឲ្យលមមសាមស្ដាប់ផងមកមើលសមរតនីនិមន្តឆ្លើយ សវចនំអហង្សត្វាមហាថេរៈផន្តេបពិតព្រះមហាថេរដ៏ចម្រើនឥឡូវនេះដល់សំណួរសួរអំពី ត្រៃកោតធម៌ចូលធម៌ប្រការទី2ឲ្យឈ្មោះតាខន្តីខន្តីនេះក៏ជាភាសាបាលីដែរបើប្រាជាខ្មែរថាសេចក្តីអត់ធន់សេចក្តីអត់ទ្រាំហ្នឹងឯងក៏ប៉ុន្តែខន្តីនេះ បើធ្វើនៅអីស្រុកក៏មិនបានបន់ដូចអើបើធ្វើនៅព្រៃក៏មិនបានបន់ដូចអីស្រុកដែរញោមតិចគិតថាចង់សមាទានខន្តីចិត្តទៅភ្នំឯនេះទៅភ្នំឯណោះទៅវត្តនេះទៅវត្តណោះទៅសមាទានខន្តីអប់រំចិត្តសមាធិក៏ប៉ុន្តែខន្តីហ្នឹងព្រះលោកសំដែងថាមិនសូវបានផលឡាអានិសង្សមកវិញទេខន្តីហ្នឹងមកធ្វើនៅស្រុកបានបានអានិសង្សច្រើន ដោយសារអីដោយសារការធ្វើខន្តីនៅឯស្រុកនេះវាធ្វើឲ្យប៉ះពាល់អារម្មណ៍នៅទីប្រជុំជនប៉ះពាល់ដោយកាយផងប៉ះពាល់ដោយវិចារផងប៉ះពាល់ដោយចិត្តផងអារម្មណ៍សប្បាយខ្លះអារម្មណ៍ខឹងខ្លះអារម្មណ៍ទុក្ខខ្លះមកបៀតបៀនកាយវិចារចិត្តហ្នឹងណាដល់ពេលយើងខន្តីបានយើងមិនតបតហ្នឹងឯងទើបព្រះលោកសរសើរថាជាខន្តីដ៏ល្អ ថាជាខន្តីដែលបានអានិសង្សច្រើនគឺខន្តីដែលធ្វើទៅហើយមានការប៉ះពាល់អារម្មណ៍ដោយប្រការផ្សេងផ្សេងរួចខន្តីនេះធ្លាប់មានបរិយាជាមួយអង្គកាលសម័យពុទ្ធកាលសាកជាមួយតបោះម្នាក់ដែលឈ្មោះថាអធិវាសនៈតបោះតបោះនឹងគាត់សមាទានខន្តីយូរហើយនៅអីព្រៃនោះសមាទានខន្តីយូរយូរទៅឃើញអត់មានសម្ញាច់អីសងនៅក្នុងព្រៃ ឥឡូវស្រាប់តនឹកមកចង់សមាទានខន្តីនៅអីស្រុកម្ដងក៏មកដល់ក្រោមដើមឈើមួយរៀបចំទីអាសនៈសម្រាប់ខ្លួនឯងក៏សមាធិទៅដល់ទៅអ្នកស្រុកអ្នកភូមិគេឃើញតាបោះជាអ្នកសំសិលធម៌អាអញ្ចឹងក៏គេចូលទៅថ្វាយបង្គំចូលទៅនមស្ការចំពោះតាបោះហ្នឹងណាដល់ពេលបរិយាជាចំពេលថ្ងៃដែលព្រះអង្គនិមន្តទៅតាមផ្លូវតាមស្រុកនិគមជនបទ ស្រាប់តែឯងជាស្ដេចធ្វើដំណើរតាមផ្លូវក៏ឃើញមនុស្សគេជុំជុំហ្នឹងសួរពីលៀងអាមាត្យថាអ្នកទាំងឡាយគេនៅជុំគ្នាធ្វើអីកន្លែងហ្នឹងហ៎ អ្នកទាំងឡាយប្រាប់តបពិតព្រះអង្គអ្នកទាំងឡាយគេចូលទៅនោះគេចូលទៅថ្វាយអង្គមតបោះដែលទើបតែចេញអំពីព្រៃមករួចបរិយានេះមានជ្រះថ្លាជាមួយតបោះអីកើតសេចក្តីខឹងភ្លាមនឹកថាឯងជាស្ដេចផែនដីធ្វើដំណើរតាមផ្លូវមួយទាំងមូលអត់មានប្រជានរាជណាមកថ្វាយអង្គមមកទទួលរយៈទាំងទៅទទួលរយៈតៈចំពោះតបោះកចាស់ចេញពីប្រៃមកមិនដឹងមកពីណាផងណាដល់ពេលគិតអញ្ចឹងបរិយាជាក៏ចោះអំពីក្រែស្នែងហ្នឹងដើរសំដៅទៅកាន់តបោះហ្នឹងទៅដល់ជួតបោះឯងហ្នឹងមកធ្វើអីតែខ្ញុំមកសមាទានខន្តីដល់ពេលសួរថាខន្តីហ្នឹងនៅណាបរិយាជាអតបោះហ្នឹងទាន់ឆ្លើយបងបរិយាជាលេងកាត់លឹកតិចតបោះហ្នឹងត្មងដោយសេចក្តីខឹងកាត់លឹកតិចហៅមើលឯណាខន្តីមិនតបោះហ្នឹងគាត់មានបានឆ្លើយអីមិនឆ្លើយកាត់ដៃចោលទៀតអាកាត់ដៃទៀតសួរតែឯណាខន្តីប៉ុន្តែបោះហ្នឹងនៅតែមិនតបតនៅស្ងៀមដល់ទៅខឹងមែនតែនបរិយាជាតមកជើងកដានដុងដាច់ផ្ងាទៅតបោះហ្នឹងដល់ពេលអញ្ចឹងទៅក៏ប្រាប់ថាខន្តីហ្នឹងវាមិនថិតនៅលើអវយវៈណាមួយទេព្រះអង្គខន្តីហ្នឹងវាថិតនៅចិត្តតើនឹងបានសមាទានខន្តីពិតបើគាត់នៅឯក្នុងប្រៃហ្នឹងមានពីណាមកយាយីចំពោះអារម្មណ៍រាងកាយគាត់ដល់ពេលគាត់មកក្នុងស្រុកបរិយាជាកាត់ដៃបរិយាជាកាត់លឹកកជាបរិយាជាធាក់ផងក៏គាត់មិនខឹងគាត់មិនតបតណ្ដឹងគេហៅថាខន្តីខន្តីអញ្ចឹងបានផលឡាអានិសង្សច្រើនណាស់ដល់ពេលបរិយាជាប្រាប់ថាព្រះអង្គខន្តីហ្នឹងវាមិនថិតនៅលើអវយវៈណាមួយទេខន្តីនឹងឯងគឺថិតនៅក្នុងចិត្តដល់ពេលតប៉ុណ្ណឹងទៅតបោះហ្នឹងក៏គាត់ស្លាប់បានសម្រេចផលទៅដល់ពេលបរិយាជាស្រាប់តសំនឹងទំនាយដែលហោរាទាយការអំពីដើមនោះហោរាគេទាយថាបរិយាជាបរិយាជាហ្នឹងសគត់ដោយសារអត់ទឹកឆាន់អត់ទឹកសោយដល់ពេលគ្រាន់តែលឺប៉ុណ្ណឹងបៃតារបស់បរិយាជាអង្គហ្នឹងឲ្យគេជីកស្រះជីកដងតាមផ្លូវទាំងអស់ដល់ពេលបរិយាជានឹងសម្លាប់តបោះហ្នឹងទៅធ្វើឲ្យប្រច័នធ្វើឲ្យព្រះអាទិត្យទាំងឡាយមានសេចក្តីក្តៅខ្លាំងធ្វើឲ្យទឹកនៅស្រុកទឹកនៅអណ្ដូងទឹកនៅពីងទាំងឡាយស្ងួតហួតហែងទាំងអស់នៅស្រះនឹងធ្លាប់តែមានទឹកប៉ុណ្ណាក៏ដោយស្រាប់តែបរិយាជាអង្គហ្នឹងទៅធ្វើអកប្បកិរិយាចំពោះតបោះហ្នឹងធ្វើឲ្យអំណាចនៃខន្តីបរិសុទ្ធតបោះហ្នឹងញ៉ាំងទឹកទាំងឡាយក្នុងស្រុកក្នុងភូមិហ្នឹងឲ្យវាស្ងួតអស់ទៅវាចំពេលហ្នឹងបរិយាជាហ្នឹងស្រែកទឹកផងដល់ពេលស្រែកទឹកទៅរើអីណេះមិនបានទៅរើអីណោះមិនបានគោសគុតដោយសារអត់ទឹកក្នុងមែនទៅហ្នឹងបញ្ជាក់អំពីពាក្យតាខន្តីតាខន្តីសេចក្តីអត់ធន់សេចក្តីអត់ទ្រាំនេះគឺជាធម៌មួយដ៏ល្អគឺជាធម៌មួយដែលយើងបដិបត្តិសមស្របទៅតាមធម៌ខន្តីហ្នឹងទៅมันវិនិច្ឆ័យទេដោយសារតែមនុស្សមានសេចក្តីខន្តីធម៌ក្នុងខ្លួនសំបីតបារមីធម៌ទាំង10ចាប់ពីទានបារមីទៅដល់សមតឹងសបារមីក៏មានខន្តីបារមីក្នុងនោះដែរអញ្ចឹងបើយាយតានសំពីឥឡូវទៅហើយទៅខន្តីបារមីព្រោះអីព្រះអង្គក៏សន្សំនៅខន្តីបារមីដែរអញ្ចឹងពាក្យថាខន្តីមានន័យថាសេចក្តីអត់ធន់ខ្ញុំបកណារំគាយសេចក្តីមានប្រប៉ុណ្ណឹងឯងបើសិនជាវែងកាត់បោះចោលបើសិនជាខ្លីថែមឲ្យបន្តិចផងអាងបន្តសំណួរទៅមុខទៀតសូមមហាថៃជ្រាប សាធុអនុថែឃើញតែល្មមហើយអនុថែអនុថែបានរៀបរាប់តខន្តីទាំងឡាយបានមកដោយការសន្សំតួយ៉ាងដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលព្រះអង្គជាគ្រូនៃមនុស្សនិងទេវតាព្រះអង្គបានត្រាស់ដឹងជាពុទ្ធដោយការសន្សំនៅទានបារមីសីលបារមីជាដើមក៏ដូចជាអនុថែបានរៀបរាប់តខន្តីបារមីជាតិសេចក្តីអត់ធន់នាំឲ្យបានផលបច្ចុប្បន្ននេះសម្រាប់ញាតិញោមមិនសម្រាប់ទៅក្នុងលោកខាងមុខទេបច្ចុប្បន្នហ្នឹងក៏បានសេចក្តីសុខដែរញាតិញោមគេហៅថាខឹងខុសខូចខាតបងប្រយោជន៍អញ្ចឹងទេបានជាយើងត្រូវតែមានផលទី2ជាត្រៃលោកឬក៏ធម៌រក្សាលោកលោកឲ្យឈ្មោះតខន្តីអញ្ចឹងអនុថែធម៌ទី3ដែលមានឈ្មោះតកតញ្ញូតាធម៌ដោយយល់ឃើញថា ម្ចាស់ដើមទៀនប្រធាននៃម្ចាស់ដើមបុណ្យលោកមាននៅធម៌កតញ្ញូអញ្ចឹងខ្ញុំកណារៀបរាប់បន្តិចចោះព្រោះនៅសំណួរច្រើនកុំឲ្យសេកជូតតនំខ្មុំចូលបកើងខ្លាចយាយតាតំណងចុកចកេះអនុថែថាកតញ្ញូកតញ្ញូកតញ្ញូតាធម៌ឬក៏កតញ្ញូតាធម៌ជាការដឹងគុណទៅលើបពការីជនរបស់ខ្លួនអ្នកណាដែលមានឧបការៈមានន័យថាអ្នកបានផ្ដល់នៅកំណើតមានអ្នកដែលបានផ្ដល់នៅសេចក្តីសុខជាដើមមិនបៀតបៀនមិនយាយីមិនធ្វើនៅអំពើណាមួយនាំឲ្យអន្តរាយដល់ខ្លួនតែងសង្គ្រោះខ្លួនលោកឲ្យឈ្មោះថាបពការីជនព្រោះជនអ្នកធ្វើនៅឧបការៈសង្គ្រោះយើងក្នុងគ្រាក្រខ្សត់អត់ឃ្លានដែលគ្មានទីពឹងជាដើមអញ្ចឹងលោកឲ្យឈ្មោះថាអ្នកមានគុណហើយអ្នកដែលបានតបគុណឲ្យឈ្មោះថាអ្នកមានធម៌កតញ្ញូអញ្ចឹងកតញ្ញូនេះបើរៀបរាប់ទៅវាមានច្រើនទៅទៀតមាន4មាន3អីជាដើមរាប់មិនអស់ប៉ុន្តែយល់ឃើញថាអ្នកដែលមានធម៌កតញ្ញូក្នុងទីនេះគឺកូនចៅប្រុសស្រីទាំងអស់អ្នកដែលមានធម៌សង្គ្រោះក្នុងទីនេះគឺញោមជាភរិយាដែលញោមត្រូវជាភរិយារបស់លោកតាឧបាសកណយនិមញោមពនាមអីញោមស្រីស្គាល់យូរហើយប៉ុន្តែចេះតែភ្លេចឈ្មោះញោមចាំទៅមុខពនាមអីញោមយេតណាបើញោមឧបាសិកាយេតមានសទ្ធាទឹកចិត្តជ្រះថ្លាណាញោមឧបាសិកាសៀងយេតអញ្ចឹងមានធម៌សង្គ្រោះចំពោះស្វាមីកូនប្រុសស្រីមានធម៌សង្គ្រោះចំពោះលោកឪពុកអញ្ចឹងមិនត្រឹមតែធ្វើបុណ្យខួប7ថ្ងៃដែលយើងហៅតែបុណ្យខ្មោចនឹងទេព្រោះពេលខ្លះញាតិញោមហៅជាធម្មតារបស់ភាសាគៀមស្រុកគៀមភូមិតាមនិគមជនបទផ្សេងផ្សេងចង់កាត់មាត់ញើកហៅតែបុណ្យខ្មោចបុណ្យខ្មោចប៉ុន្តែបើតាមការពិតទៅបុណ្យជាបរកិច្ចហ្នឹងគេហៅខ្មោចនឹងពិធីធ្វើបុណ្យឲ្យខ្មោចនៅពេលដែលមិនតាន់ហែយកទៅដល់ទីបាឆាកន្លែងដុតកន្លែងកប់កន្លែងបោះចោលក្នុងព្រៃស្មោសានប៉ុន្តែកាលណាបុណ្យខួប7ថ្ងៃហ្នឹងក៏នៅតែហៅអញ្ចឹងដែរអនុថែហៅទៅបុណ្យខ្មោចបុណ្យខ្មោចបុណ្យខ្មោច7ថ្ងៃបុណ្យខួបខ្មោច7ថ្ងៃអញ្ចេះទៅឥឡូវហ្នឹងឥឡូវម្ចាស់ទានរួមទាំងលោកអាចារ្យក្តីសិតតែជាអ្នកដឹកនាំធ្វើនៅបុណ្យខួបឬក៏បុណ្យខ្មោច7ថ្ងៃហ្នឹងអញ្ចឹងបើពាក្យខ្មោចឲ្យអស់សេចក្តីតែរបស់ខូចអាហ្នឹងគេហៅខ្មោចប៉ុន្តែបុណ្យខ្មោច7ថ្ងៃថ្ងៃនេះគឺធ្វើដើម្បីឧទ្ទិសដល់វិញ្ញាណក្ខន្ធរបស់លោកតាបាសកណយនិមហើយកូនចៅទាំងអស់លោកធ្វើបុណ្យហ្នឹងខ្ញុំកណាបកាណាគិតឃើញតែបើសួរពីតក្កណានុបទាននេះចប់ត្មងប៉ុន្តែឥឡូវសួរបន្តិចសិនអនុថែល្មមខ្លីអនុថែចង់ដឹងតែញាតញោមនោះក៏ចង់ស្ដាប់ព្រោះម្ចាស់ទានធ្វើបុណ្យដាពឹស្ដាចង់ដឹងទៅប្រវត្តិដើមឡើយដែលកើតនៅបុណ្យដាពឹស្ដាដែលគេនិយមធ្វើនោះបច្ច័យ4ខ្លះគេដាក់ដាពឹស្ដា100ថ្ងៃខ្លះដាក់ដាពឹស្ដាខួបមួយឆ្នាំខ្លះដាក់ដាពឹស្ដាឥឡូវបុណ្យ7ថ្ងៃលោកតាបាសកណយនិមញោមស្រីជាភរិយាកូនចៅប្រុសស្រីវសាបង្កើតបានធ្វើនៅបុណ្យដាពឹស្ដារួមជាមួយដែរចង់ដឹងថាបុណ្យដាពឹស្ដានឹងមានប្រវត្តិកើតឡើងយ៉ាងណាអ្វីខ្លះដែរទៅអនុថែសូមឆ្លើយ ហន្តេតេរៈបពិតព្រះមហាថេរដ៏ចម្រើនឥឡូវនេះសំណួរដែលសួរទៅតាក់តងទៅនឹងកម្មវិធីបុណ្យដែលអស់លោកសម័យម្ចាស់ផ្ដើមទានប្រធានម្ចាស់ផ្ដើមបុណ្យបានប្រារព្ធឡើងនៅក្នុងពេលនេះមិនត្រឹមតែតក្កេណានុបទានទេឈានទៅដល់ដាននិងពឹស្ដាណោះផងចឹងសំណួរដែលព្រះមហាថេរសួរថាដាពឹស្ដានេះមានន័យសេចក្តីយ៉ាងណាឲ្យកើតពីធម្មណាចេញមកពីតាណាមកបាននាំគ្នាធ្វើនៅក្នុងពេលហ្នឹងអញ្ចឹងខ្ញុំវកណាអាត្មាភាពនឹងសម្ដែងឆ្លើយតបទៅព្រះមហាថេរនឹងចែកជូនញាតិញោមទាំងឡាយឲ្យបានស្ដាប់នៅអត្តន័យនៃកម្មវិធីបុណ្យដាពឹស្ដានេះណាមួយបើធ្វើអ្វីមួយហើយយើងមិនដឹងអំពីកម្មវិធីនោះក៏វាមិនល្អត្រឹមត្រូវប្រកបចំដែរ ចឹងបើធ្វើបន់តកឯណានុបទានក្តីតើតែដឹងថាគេធ្វើម៉េចហើយដាពឹស្ដានឹងក្តីតើតែដឹងថារបៀបរបបគេធ្វើម៉េចអញ្ចឹងពេលនេះអាត្មានឹងបកស្រាយថាគេធ្វើបន់ដាពឹស្ដានឹងដើម្បីអ្វីហើយមានប្រយោជន៍អីបន់ដាពឹស្ដាហ្នឹងហើយចឹងបើនិយាយអំពីបន់ដាពឹស្ដានេះដាដានឹងវាខ្លីដល់ពេលពឹស្ដានោះវាវែងហើយចឹងពឹស្ដានេះជាបន់មួយដែលសូត្រធម៌វែងមិនធម៌ខ្លីទេព្រះអភិធម្មទាំង7កម្ពីនោះសូត្ររួចយកលំនាំពីណាថាបើកើតនៅក្នុងស្រុកយើងនឹងតាំងពីឆ្នាំណានឹងអាត្មាអត់ដឹងទេប៉ិនបើដឹងថាយកលំនាំមកពីណាប្រតិបត្តិដើម្បីអ្វីនឹងច្បាស់ប្រកបហ្មងដាពឹស្ដានេះបើនិយាយដើមឡើយសង្កត់ធ្ងន់ទៅលើព្រះអភិធម្មទាំង7កម្ពីដែលញោមហៅតែលោកសូត្រធម៌ពឹស្ដានោះអញ្ចឹងដំណើរដើមតងនៃខាងដើមនោះក៏តាក់តងរឿងរ៉ាវជាមួយព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គនិមន្តទៅឋានតាវតឹងពេលនោះឯងនាងសរិមហាមាយាទេវីដែលជាមេត្តាបានសោយវិឡាល័យពោលគឺស្លាប់ចោលព្រះអង្គតាំងតែអំពីព្រះអង្គប្រសូតបាន7ថ្ងៃមកម្លេះអញ្ចឹងមេត្តារបស់ព្រះអង្គនិយាយឲ្យសនុកស្ដាប់ថាស្លាប់ចោលព្រះអង្គតាំងពីព្រះអង្គកើតបាន7ថ្ងៃមែនក៏ប៉ុន្តែមេត្តារបស់ព្រះអង្គបានទៅកើតជាទេពតានៅក្នុងឋានដុសិតដល់ពេលមួយព្រះអង្គបានសម្រេចនៅធម៌ព្រះអង្គនឹកឃើញថាចង់សងគុណមេត្តានឹកឃើញតែចង់សងគុណមេត្តាហើយក៏នឹងគិតថាដែលត្រូវនិមន្តទៅសម្ដែងធម៌ព្រះពុទ្ធមេត្តាដល់មុនទៅសម្ដែងថ្លឹងមើលសិនពីព្រោះធម៌វាមានប្រសោតមានវិន័យមានអភិធម្មព្រះអង្គថ្លឹងមើលប្រសោតថ្លឹងមើលទៅឃើញថាគុណមេត្តានឹងវាធ្ងន់ជាងប្រសោតហ្នឹងដល់ទៅថ្លឹងវិន័យម្ដងថ្លឹងវិន័យហ្នឹងក៏បានតែពាក់កដាលដែរមិនស្មើធ្ងន់ស្មើនឹងគុណមេត្តាទេដល់ទៅយកអភិធម្មមកថ្លឹងមើលទៅគិតថាសមល្មមដែលនឹងអាចសម្ដែងព្រះពុទ្ធមេត្តាបានហើយដល់ពេលអញ្ចឹងគូព្រះអង្គនិមន្តធ្វើដំណើរពីឋានមនុស្សលោកយើងរហូតទៅដល់ឋានតាវតឹងឯណោះមិនទាន់ទៅដល់ឋានដុសិតដែលមេត្តានៅទេទៅត្រឹមឋានតាវតឹងជាជាន់ទី2ប៉ុន្តែធ្វើដំណើរទៅឋានតាវតឹងនឹងព្រះអង្គអត់មានជិះយន្តហោះអត់មានជិះឡានជិះម៉ូតូអីទេគឺព្រះអង្គឈាន13ជំហានទេញោមទៅដល់ឋានតាវតឹងរឹតរបស់ព្រះសម្មាសម្ពុទ្ធអស្ចារ្យណាស់ទី1ឈានទៅជន់ទៅលើដើមស្វាយកណ្ឌីមព្រឹកដល់ទៅជំហានទី2ជន់ទៅលើកំពូលភ្នំព្រះសម័យដល់ទៅជំហានទី3ជន់ទៅលើកម្ពុលៈសិលាដែលជាទីកន្លែងដែលព្រះអង្គគង់សម្ដែងធម៌ហ្នឹងដល់ពេលនិមន្តទៅដល់ឋានតាវតឹងក៏លេចឆ្វេងក៏លេចស្ដាំអត់ឃើញមេដាខ្លួនឯងព្រោះមេដានៅឋានតោសិតឯនោះអញ្ចឹងក៏សួរមើលព្រះអិនមេដាបតថាគតនៅឯណានៅឋានតោសិតឯនោះអញ្ចឹងគូព្រះអិនទៅនិមន្តទៅយាងមេដារបស់ព្រះអង្គមកដល់ទៅយាងមកដល់ព្រះអង្គក៏ចាប់សម្ដែងធម៌លើកយកនៅព្រះអភិធម្មទាំង7កម្ពីហ្នឹងដែលញោមថាធម៌ពឹស្ដាហ្នឹងលើកយកធម៌ហ្នឹងមកសម្ដែងសម្ដែងចាប់ពីធម្មសង្កណីវិភាំងធាតុកថាយមករហូតដល់មហាបដ្ឋានចប់ទាំង7កម្ពីទៅទេពតាទាំងឡាយនៅក្នុងឋានតាវតឹងនោះបានសម្រេចធម៌ប្រមាណជាង80កោដឯណោះប៉ុន្តែព្រះអង្គក៏លេចមើលទៅដល់មេត្តារបស់ខ្លួនអត់សម្រេចធម៌ក៏នឹកឆ្ងល់វាយ៉ាងម៉េចបានទេពតាទាំងឡាយមិនមែនជាញាតិមិនមែនជាមេត្តាបិតាផងគេសម្រេចធម៌អស់លីងដល់ទៅឯងគោបំណងចង់មកសម្ដែងប្រោះមេត្តាស្រាប់តែមេត្តាខ្លួនឯងនឹងអត់សម្រេចធម៌អង្គគេសងស្រាប់តែព្រះអង្គប្រមាមើលទៅមេត្តារបស់ព្រះអង្គនឹងកំពុងតែជាប់ចម្ពាក់នៅរូបនិងជាប់ចម្ពាក់មោទនភាពចំពោះខ្លួនឯងមានបានមានចិត្តស្ដាប់ធម៌អីទេវតាទាំងឡាយជាង80កោដគេតាំងចិត្តស្ដាប់ធម៌គ្រប់គ្នាស្រាប់តែមេត្តារបស់ព្រះអង្គរវល់តែមើលមកអីព្រះអង្គនេះកូនឯងស្អាតណាស់ល្អណាស់អស្ចារ្យណាស់ធ្លាប់តែឃើញគ្មានពីណាស្អាតដល់ទេវតានៅឋានហ្នឹងទេ ក៏ប៉ុន្តែបុត្ររបស់ខ្ញុំឡើងមកដល់ស្អាតជាងទេវតានឹងទៀតដល់មោទនភាពចំពោះខ្លួនឯងគាត់គិតតែផ្ទៃឯងនឹងវាអស្ចារ្យម្ល៉េះគិតទៅស្ត្រីទាំងឡាយក្នុងលោកហ្នឹងដូចអត់មានសំណាងដូចខ្លួនសោះផ្ទៃរបស់ខ្លួនផ្ទៃមួយដូចគេដែរក៏ប៉ុន្តែបានដាក់ពពុទ្ធខ្លួនឯងហ្នឹងជាអ្នកបង្កើតព្រះមកបានត្រាស់ដឹងហ្នឹងលវត្តតែមានមោទនភាពចឹងមានបានតាំងចិត្តស្ដាប់ធម៌អីគេទេអាឡែងតែមើលមុខអើយស្អាតណាស់កូនខ្ញុំអើយគ្មានពីណាស្អាតដល់ទេព្រះអង្គហ្នឹងពេលព្រោះព្រះអង្គទៅឋានមនុស្សស្អាតជាងមនុស្សទាំងឡាយទៅដល់ឋានទេវតាស្អាតជាងទេវតាទាំងឡាយទៅដល់ឋានព្រំស្អាតជាងព្រំទាំងឡាយព្រោះព្រះអង្គបរិបូរទៅដោយមហាពុរិសលក្ខណៈ32អត់មានខ្វះទេពីសម័យព្រះមានគេអួតអាងដែរថាស្អាតចេះស្អាតចុះស្អាតជាងគេក្នុងស្រុកភូមិស្រាប់តែយកមកផ្ទឹមមួយព្រះអង្គវាខ្វះតនេះបន្តិចខ្វះតនោះបន្តិចមិនសមពេញដូចព្រះអង្គទេហើយចឹងមេត្តាលវល់តនឹកទៅសារខ្លួនឯងនឹងទៅសារកូននឹងមានបានស្ដាប់ថយណាដល់ពេលព្រះអង្គលោកប្រមាមើលនិស័យទៅតាអោមកពីរឿងហេតុអញ្ចឹងតាបានមិនសម្រេចធម៌ដល់ពេលអញ្ចឹងទៅព្រះអង្គក៏ចាប់ផ្ដើមវែកញែកនៅខណ្ឌទាំង5មានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌនិងសង្ខារខណ្ឌនោះព្រះអង្គសម្ដែងឲ្យមេត្តាបានដឹងព្រះអង្គសម្ដែងអំពីរូបហ្នឹងថារូបហ្នឹងជារបស់មិនល្អទេរូបហ្នឹងជារបស់ដែលស្អុយរូបហ្នឹងជារបស់ដែលប្រឡាក់ទៅដោយឈាមរូបហ្នឹងជារបស់ដែលប្រឡាក់ទៅដោយខ្ទុះរូបហ្នឹងជារបស់ដែលប្រឡាក់ទៅដោយស្លេះសពថ្ងៃហ្នឹងកុំតែបានស្បែកទេណាបិទបាំងម្ល៉េះហើយកុំអីក៏ហមងាឡើយសាច់ឃើញសាច់តទីដល់ពេលព្រះអង្គសម្ដែងអំពីរូបឲ្យឃើញថារូបនឹងជារបស់មិនល្អរូបនឹងជារបស់សៅមងរូបនឹងជារបស់គ្រួតគ្រៀតមេត្តានោះស្ដាប់បានពេលនោះបានសម្រេចធម៌ទៅសម្រេចនៅសោតាឲ្យឈ្មោះថាលោកមិសៈសោតាមានន័យថាសោតាមួយដែលមានដំណើរឆ្ពោះទៅព្រះនិព្វានហើយអត់មានបកក្រោយទេហ្នឹងដល់ពេលអ្នកប្រាជ្ញបុរាណលោកដឹងរឿងហេតុទាំងអស់ហ្នឹងក៏លោកចាប់ផ្ដើមចងក្រងឡើងឲ្យមានបុណ្យដាពិស្ដាដើម្បីឲ្យយាយតាហ្នឹងបានស្ដាប់នៅព្រះអភិធម្មទាំង7វគ្គ7ហ្នឹងដែលយាយតាដឹងគ្រប់គ្នាថាម៉េចក៏ជាវស្ដាប់ធម៌កើតជាទេវបុត្រនោះសិតតែធ្លាប់ស្ដាប់ហើយប្រសងទីស្នាមពីបុណ្យដាពិស្ដាហ្នឹងចឹងបានលោកយាយឧបាសិកាយាយក៏ដឹកនាំកូនចៅទាំងអស់ឲ្យធ្វើបុណ្យដាពិស្ដានេះផងទី1គឺចូលតក្កេណានុបទាននោះដើម្បីឧទ្ទិសដល់ស្វាមីរបស់គាត់និងឪពុករបស់កូនចៅទាំងឡាយនោះឲ្យបានដល់ផងទី2ទៀតដើម្បីឲ្យខ្លួនហ្នឹងបានស្ដាប់នៅព្រះអភិធម្មទាំង7គម្ពីរផងនិងឲ្យយាយតាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមហ្នឹងបានស្ដាប់ផងក៏ប៉ុន្តែបច្ចុប្បន្នយើងសពថ្ងៃនេះគេរៀបចំឲ្យសូត្រអភិធម្មបដារាប់បាតបដាណាប៉ុន្តែយាយតាជួនកាលផ្លិចសតិខ្លួនឯងដែរនឹងសំដែងប្រាប់ញាតិញោមទេថាផ្លិចសតិយ៉ាងម៉េចពេលព្រោះប៉ុនហ្នឹងគឺសំខាន់បំផុតនៅពេលដែលស្ដាប់នៅព្រះអភិធម្មដល់ពេលញោមរាប់បាតបដាអាចិត្តនេះអាតិចហ្នឹងមិនបានស្ដាប់នៅធម៌ឯណាជួនកាលកូនចៅប្រុសស្រីមិនចេះរាប់បាតទេអាឡែងទៅប្រាប់ណាអាពីដើមទៅដាក់ដៃស្ដាំណាអាចុងហ្នឹងដាក់ដៃឆ្វេងប្រាប់ទៅរបៀបរបបគេទៅមកធ្វើមករួចចិត្តហ្នឹងអត់មានបានស្ដាប់ធម៌សោះក៏ប៉ុន្តែប៉ុនហ្នឹងអ្នកប្រាជ្ញបុរាណគេចងក្រងឲ្យមានប៉ុនហ្នឹងមកចង់ឲ្យស្ដាប់អភិធម្មហ្នឹងប៉ុន្តែជួនកាលញោមមានបានស្ដាប់ឯណាអត់បានគិតពិចារណាផងមានកន្លែងខ្លះទៀតរាប់បាតបដាលោកទេបដាទៀតនឹងនិគមខាងស្រុកឲ្យលើនោះលេងលោកទេសនាបដារាប់បាតបដាពីបាក់ណាដល់ពេលយើងឯនេះសោតអភិធម្មបដារាប់បាតបដាឥឡូវប្រាប់ពីរបៀបរាប់បាតតិចគេធ្វើម៉េចបានរាប់បាតបានបនច្រើនណាតែស្ដាប់ចាំទុកព្រលឹមឡើងធ្វើទាំងអស់គ្នាញោមមកកុំស្ដាប់ពីល្ងាចហើយព្រលឹមឡើងបាត់អស់នឹងកើតទេអញ្ចឹងរបៀបរាប់បាតគេធ្វើម៉េចទី1យើងមានបាយចង្ហាន់បណ្ឌបាតយកមករួចតាអាចារ្យក៏ដឹកនាំវិញហើយប៉ុន្តែទំនៀមទម្លាប់ត្រូវតាអាចារ្យធំរាប់មុនគេបន្ទាប់មកអ្នកម្ដាយបន្ទាប់មកកូនចៅដល់ពេលរួចទៅចាប់ដើមអាចារ្យទី2ចូលរាប់អ្នកម្ដាយកូនចៅរហូតដល់កម្ពីចុងក្រោយគេបានគេឲ្យយាយតាចូលរាប់ហ្នឹងទំនៀមទម្លាប់ប៉ុន្តែជួនកាលរាប់បាតហ្នឹងអត់ដឹងពីរបៀបរបបនៃការរាប់បាតពេលរាប់បាតទី1យើងមានបាយនោះកាន់មកហើយពេលនោះប្រសងចាប់ផ្ដើមស្វាធ្យាយហើយកុសលាធម្មាកុសលាធម្មា ប៉ុន្តែច្បាស់ថាញោមប៉ុន្តែដឹងតែស្ដាប់មិនយល់ហើយព្រោះលើតែធម្មាធម្មាតែប៉ុណ្ណឹងទេក៏ប៉ុន្តែធ្វើមិនតាំងចិត្តស្ដាប់អ្នកណាគេធ្វើមិនធ្វើទៅខ្លួនឯងដៃដាក់បាតភ្នែកនឹងសម្លឹងមើលបាតឲ្យចំដៃនឹងដុសបាយដាក់បាតឲ្យចំតែជាហ្នឹងផ្ទៀងស្ដាប់នៅធម៌រួចមាត់ហ្នឹងបិទឲ្យចិត្តបិទឲ្យចិត្តហ្នឹងបានប្រយោជន៍ពីរទៀតហើយញោមបានតាំងចិត្តឲ្យមូហើយវាជួនកាលវាអត់បានខ្ទាតទឹកមាត់ចូលបាយទេណាជួនកាលដល់បាតបដើនិយាយបដើវាអាចមានខ្ទាតទឹកមាត់អីតិចតួចចូលបាយចង្ហាន់លោកដែរប៉ុន្តែដឹងថាមិនមែនជាគោលបំណងចង់ឲ្យទៀតចូលទេក៏ប៉ុន្តែធ្វើមិនជួនកាលនិយាយតាអស់ធ្មេញអានេះហើយនិយាយមកវាដោយមកដែរណែដល់អញ្ចឹងពេលរាប់បាតបិទមាត់ឲ្យចិត្តតិចស្ដាប់ធម៌ភ្នែកសម្លឹងបាតឲ្យចំដៃឌុះបាយដាក់បាតទៅដល់ពេលឌុះហើយស្ដាប់ឮទៅអាហ្នឹងបានបនបានអានិសង្សហើយញាតិញោមមើលធ្លាប់ដឹងគ្រប់គ្នាថាសំបីតែសត្វបជាវិជាសត្វដេរឆានផងនៅតែស្ដាប់ទៅសម្រេចបានចុះតម្រាំតែញោមជាមនុស្សអាចស្ដាប់មនុស្សដូចគ្នាបានទៀតរឿងអីតែមិនសម្រេចក៏ប៉ុន្តែយើងឃើញខុសប្លែកថាចេះពីសម័យព្រះគេធ្វើបន់ធ្វើកុសលឯងបានភ្លាមញោមដូចថាធ្វើបន់អីត្រូវឡើងជាសេដ្ឋីបន់ហ្នឹងវាជួយឲ្យឡើងជាសេដ្ឋីភ្លាមដោយអាត្មាទេថ្ងៃស្លាប់នោះបានមកទេសនាម្ដងដែរតាអាចារ្យចាំឲ្យភ្លេចបាត់ហើយរឿងហ្នឹងនិយាយតាទាំងឡាយដែលមកស្ដាប់ក៏ភ្លេចដែរធ្វើបន់ភ្លាមបានកើតជាសេដ្ឋីណែដល់ពេលអញ្ចឹងពីសម័យព្រះឃើញតែធ្វើបន់ភ្លាមបានភ្លាមតែហ្មងអូយាយតាចេះឆ្ងល់រួចឯងធ្វើបច្ចុប្បន្នយើងនឹងធ្វើដូចគេដែរមិនឃើញបានរួចគេនោះសិស្សសេដ្ឋីប្រាក់រាប់កោតឯងនេះតបាច់3 2សំគ្រាន់រួចមិនបានអញ្ចឹងអាហ្នឹងបញ្ជាក់ប្រាប់ញាតិញោមថាពីសម័យព្រះគេធ្វើបន់ណាមិនប្រសង់ជាសមតិសង្ឃទេមិនប្រសង់ដែលគ្រាន់តែបួសកាន់យកចតុបារិសុទ្ធសិលជាភិក្ខុសាមណេរទេប្រសង់ទាំងអស់ហ្នឹងសុទ្ធតែមាននាមជាអហិភិក្ខុក៏មាន មាននាមជាព្រះអរហន្តក៏មាន មាននាមជាព្រះបច្ចេកពុទ្ធក៏មានដែរហើយចឹងសុទ្ធតែជាអ្នកសម្រេចធម៌មានដំណើរឆ្ពោះទៅរកនៅពៀនទាំងអស់ហើយចឹងលោកសុទ្ធតែជាអ្នកមានឫទ្ធិមានអំណាចចឹងដល់ពេលយើងទៅធ្វើជាមួយលោកទាំងអស់ហ្នឹងទើបពីបានអានិសង្សភ្លាមភ្លាមហើយយើងមកធ្វើសពថ្ងៃនេះប្រសងក៏បតជនញាតិញោមក៏បតជនធ្វើដែរក៏ប៉ុន្តែជារបៀបសន្សំសន្សំពីនឹងទៅបន្តិចថ្ងៃក្រោយសន្សំបន្តិចសន្សំបន្តិចទៅអនាគតជាតិវាគួងតែបានដូចឯងមកពឹស្ដាហ្នឹងមានន័យយ៉ាងណាគឺមានន័យថាយាយតានិងម្ចាស់បុណ្យចង់ស្ដាប់នៅធម៌អភិធម្មទាំង7កម្ពីស្ដាប់ដើម្បីអីដើម្បីបានផលឡាអានិសង្សជាបច្ច័យអនាគតជាតិកែងលោកបានសម្រេចធម៌រួចចាក់ទុកនឹងគេដែរអញ្ចឹងបណ្ដាពឹស្ដានេះខ្ញុំកណាបកស្រាយមានន័យសេចក្តីប៉ុណ្ណឹងបើយ៉ាងណាយ៉ាងណាកាត់បញ្ចេញបញ្ចូលបន្ថែមយ៉ាងណាសូមតាមព្រះមហាថៃលៃលោកសូមនិមន្តជ្រាប សាធុសាធុសាធុ3ដងអនុថែអនុថែបានរំគាយសាច់ក្តីល្មមល្មមនឹងមានន័យថាញាតញោមអាចស្ដាប់បានហើយបើនិយាយថាវែងបើសិនជាវែងជាងនេះទៅទៀតញាតញោមស្ដាប់មិនបានក៏ឈ្មោះថាមិនល្មមទេអញ្ចឹងបានន័យថាល្មមនឹងញាតញោមស្ដាប់បានអនុថែអញ្ចឹងការធ្វើបុណ្យនឹងសូដាពឹស្ដានឹងញោមចង់ស្ដាប់ហើយអនុថែបានលើកឡើងបញ្ជាក់ថាការដែលសម័យពុទ្ធកាលធ្វើបុណ្យជាមួយព្រះអរិយបុគ្គលដែលលោកបានសម្រេចធម៌ហើយដាក់ទៅទៀននឹងចិត្តតែដោះចេះតែរីកចម្រើនឡើងរហូតដល់ដែលញាតិញោមអ្នកប្រំនៅបាត់នឹងឃើញច្បាស់ដោយភ្នែកឃើញច្បាស់ដោយការឲ្យបានមកតាន់ចិត្តអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទធ្វើទៅសេចក្តីជ្រះថ្លានោះក្រៃលែងណាស់រហូតដល់សេដ្ឋីរហូតដល់យាយឧបាសិកាមហាឧបាសិកាក្នុងពុទ្ធសាសនាយាយវិសាខាតានាថបណ្ឌិតកសិទ្ធិព្រះរាជាមន្ត្រីជាដើមតែងតែធ្វើបុណ្យបានសម្រេចប្រយោជន៍ណាស់ព្រោះមានចិត្តប្រណិប័តដោយអនុថែបានលើកឡើងអញ្ចឹងថាញាតិញោមអ្នកស្ដាប់ធម៌មិនមែនតែធ្វើទៅក្នុងសម័យពុទ្ធកាលនោះបានទេញោមធ្វើបច្ចុប្បន្ននេះក៏បានដែរឈ្មោះថាជាអ្នកសន្សំដោយពុបចេតនាក្តី ដោយមញ្ញនៈចេតនាក្តីដោយអបរាបរចេតនាក្តីឮតធម្មាកុសលាធម្មាជាកតាធម្មាសោខាយវេទនាជាដើមនឹងឮតវេទនាវេទនាវិបាកាធម្មាវិបាកធម្មធម្មាប៉ុន្តែញាតិញោមស្ដាប់ទៅឮខ្លះញាតិញោមស្ដាប់ទៅមិនសូវឮខ្លះព្រោះតិចវអន់ញាតិញោមស្ដាប់ទៅច្បាស់ខ្លះមិនច្បាស់ខ្លះយល់ខ្លះមិនយល់ខ្លះដូចក្នុងធម៌អភិធម្មប៉ុន្តែញាតិញោមតាំងនៅចេតនាថាហាក់បីដូចជាញាតិញោមនឹងបានធ្វើដោយសេចក្តីជ្រះថ្លាយល់មានន័យថាមិនប្រមាទមិនធ្វើប្រហែសក្នុងចេតនាអារម្មណ៍ឯណានេះមួយតាំងចិត្តបងអោនទោះបីជាមិនបានយល់សម្រាយក៏ដោយប៉ុន្តែពឹស្ដាទាំង7មេញាតញោមតាំងចិត្តស្ដាប់ចិត្តអត់រីរេទៅខាងណាទេបងអោនដោយសេចក្តីគោរពនឹងហើយបានសម្រេចមគ្គផលដូចព្រះអនុថែបានលើកឡើងមកសេចក្តីអំបាប៉ុណ្ណេះអញ្ចឹងទេអនុថែឃើញតែពេលវេលាក៏បានច្រើនណាស់ទៅហើយប៉ុន្តែនៅឡើយដែលម្ចាស់ប្រើមទៀនលោកធ្វើប៉ុនហ្នឹងមិនត្រឹមតែអប់រំចិត្តទូមានចិត្តដោយធម៌ទាំងឡាយ4ដោយត្រៃកោតធម៌ទាំងឡាយ3ទេគាត់ធ្វើដល់បណ្ដាពឹស្ដាមិនត្រឹមតែដាពឹស្ដាទេនៅមានតក្ខណានុបទាននឹងថែមទៀតអញ្ចឹងទេចង់ឲ្យអនុថែនឹងលើកឡើងចេះថាតក្ខណានុបទានគេធ្វើឡើងនៅពេលដែលមនុស្សស្លាប់អញ្ចឹងជាទូទៅដូចជាក្នុងពេលហ្នឹងអញ្ចឹងញោមធ្វើដោយមានញាតិស្លាប់ដោយមានឪពុកស្លាប់ម្ដាយស្លាប់បុព្វការីជនជីដូនជីតាស្លាប់ស្លាប់ទៅយូរមួយឆ្នាំស្លាប់ទៅយូរ10ឆ្នាំ20ឆ្នាំគេនៅតែចងចាំនៅពលីកម្មឬក៏ការសង្គ្រោះរបស់លោកអ្នកមានគុណកូនចៅនឹងធ្វើបន់ឲ្យអនុថែធ្វើបន់ឲ្យរឿយរឿយជានិច្ចការមិនបំភ្លេចចោលទេមិនបោះបង់ចោលទេនៅគុណរបស់លោកអ្នកមានគុណដោយក្នុងទីនេះអញ្ចឹងម្ចាស់ប្រើមទៀនលោកបានធ្វើតក្ខណានុបទានមានសេចក្តីថាបំពេញមានសេចក្តីថាធ្វើឲ្យពេញមានសេចក្តីថាតាមសង្គ្រោះឧទ្ទិសឲ្យទៅដល់អ្នកស្លាប់អញ្ចឹងប៉ុននឹងប្រកបណាស់ថាធ្វើទៅបានដល់អ្នកស្លាប់អញ្ចឹងចង់ដឹងថាការណាដែលធ្វើទៅបានដល់អ្នកស្លាប់នោះតើអ្នកស្លាប់នឹងបានដល់ដោយវិធីណាដែរទៅប្រកបដោយធម៌ប្រមាណយ៉ាងអនុថែរំគាយខ្លីសាច់ក្តីល្មមខ្លឹមសារឲ្យយាយតាពុទ្ធបរិស័ទបានស្ដាប់ផងមកមើលសូមអរតនីនិមន្តឆ្លើយ តាសៈវចនំអហង្ថេរោផន្តេធរៈបពុតព្រះមហាថេរដ៏ចម្រើនខ្ញុំបកណាបានស្ដាប់ឲ្យនៅសំណួរនេះបែបជាសំណួរចុងក្រោយឯងញាតិញោមចាំបានស្ដាប់ឲ្យនៅសំណួរអំពីតក្ខិណានុបទានម្ដងថាជាទានដែលតាមបំពេញតាមផ្ដល់ដល់អ្នកស្លាប់ដែលកើតចេញអំពីទឹកចិត្តសង្កហធម៌សង្គ្រោះរបស់ភរិយាស្វាមីកូនចៅនឹងកើតចេញអំពីទឹកចិត្តកតញ្ញូនិងកតវេទីកតញ្ញូដឹងគុណកតវេទីតបមិនត្រឹមតែដឹងទេនាំគ្នាធ្វើតបទៀតហើយចឹងព្រះអង្គសួរថាថាធ្វើហ្នឹងដល់អ្នកស្លាប់ហ្នឹងធ្វើដោយរបៀបយ៉ាងណាធ្វើដោយធម៌ប្រមាណហើយឲ្យបកស្រាយល្មមយាយតាស្ដាប់បានផងហើយចឹងតក្កេណានុបទានទានដែលតាមបំពេញតាមឧទ្ទិសដល់អ្នកស្លាប់នេះជំរាបអាធ្វើនឹងអាចដល់ផងអាចមិនដល់ផងពេលព្រោះវាមានហេតុច្រើនយ៉ាងដែលនាំឲ្យអត់ដល់ប៉ុន្តែបើរបៀបធ្វើឲ្យដល់មានរបៀបពីរសម្រាប់អ្នកនៅរស់មានរបៀបមួយសម្រាប់អ្នកស្លាប់ទៅធម៌3នោះទី1ឲ្យឈ្មោះថាតក្កេណីយសម្បទាយៈបើចង់ធ្វើតក្កេណានុបទានកូនចៅប្រុសស្រីយាយតាទាំងឡាយរកតក្កេណីយបុគ្គលឲ្យបានសិនឯណាទៅតក្កេណីយបុគ្គលហ្នឹងគឺប្រសងអង្គសាវកដែលបួសរស់នៅក្នុងពុទ្ធសាសនាទោះបីជាភិក្ខុក្តីទោះបីជាសាមណេរក្តីបួសភាសាច្រើនក្តីបួសភាសាតិចក្តីហ្នឹងហើយគេហៅថាតក្កណីយបុគ្គលព្រោះចោលបើស្រុកគ្មានប្រសងទេរកឯណា ព្រះអង្គអនុគ្រោះបំផុតដល់យាយតាឧបាសកឧបាសិកាដែលមានសិល5ក្តីសិល8ក្តីអាហ្នឹងព្រះអង្គអនុគ្រោះដល់តំណែងប៉ុនព្រះអង្គភាសាបាលីបញ្ជាក់តតកណីយសម្បទាដល់ប្រងដោយតកណីយបុគ្គលអាហ្នឹងអង្គទី1បើតកណីយបុគ្គលបានមកហើយត្រូវធ្វើមកទៀតតាត្រូវធ្វើទៀនជាមួយបុគ្គលហ្នឹងទៀនហ្នឹងទៀនអីអត់មានឆ្ងាយពីបច្ច័យ4ទេមានចង្ហាន់បិណ្ឌបាតមានសម្ពុតស្បង់ស្បៃត្រៃចីវរមានសេនាសនៈមានគីលានភិសជ្ជៈសម្រាប់មកធ្វើទានជាមួយបុគ្គលទាំងអស់ហ្នឹងដែលជាតកណីយបុគ្គលនិងបង្គោលអ្នកមានសិលដល់ពេលធ្វើហើយទាយិកាណាំងឧទ្ទិសសេនៈទាយកៈទាយកៈហ្នឹងប្រែតាអ្នកធ្វើទានទាយការីហ្នឹងអ្នកធ្វើទានស្រីទាយុហ្នឹងអ្នកធ្វើទានប្រុសដល់ពេលទាយិកាហ្នឹងមានន័យថាអ្នកធ្វើទានទាំងស្រីទាំងប្រុសដល់ពេលទាយិកាហ្នឹងឧទ្ទិសសេនៈកាលណាដែលប្រគេនដែលជូនចំពោះអ្នកមានសិលឬក៏ប្រសងហើយគួរគប្បីនឹងឧទ្ទិសផងឧទ្ទិសសេនៈហ្នឹងឧទ្ទិសក៏ប៉ុន្តែឧទ្ទិសធម៌ហ្នឹងមកធ្លាប់សំដែងឯងប៉ុន្តែមានតតាអាចារ្យខនឯងធ្លាប់បានស្ដាប់ឧទ្ទិសហ្នឹងណាធម៌ឧទ្ទិសឧទ្ទិសថាម៉េចដឹងគ្រប់គ្នាអីឧទ្ទិសឯទាំងវូញាតិណੰហន្តសុគតាហន្តញាតិយោឬក៏ទាំងនោះញាតិណੰហន្តសុគតាហន្តញាតិយោប៉ិនបើមិនចេះទេយាយតាចំណាំឃើញរត់មាត់គ្រប់គ្នាទាំងអស់ទានឯខ្ញុំធ្វើនៅក្នុងពេលនេះសូមឧទ្ទិសដល់ញាតិកាទាំងឡាយទាំង7ដានឲ្យលោកបានចែកឋានទៅញាតិកាទាំងឡាយទាំង7ដានតាអាចារ្យក៏ដោយឲ្យតែឲ្យពោយាយតាមិនចោលទេណាបច្ច័យដែលយាយតាជូននឹងសូមឲ្យបានជាបុណ្យកុសលទិសដល់ញាតិកាទាំងឡាយទាំង7ដានឲ្យលោកបានបែកកែមលេកាន់ដល់ហើយនោះมันលើអំពីប៉ុណ្ណឹងសងក៏ប៉ុន្តែសូមចម្រើនពរប្រាប់ថាញាតិមិនមែនមានតាម7សន្តានហ្នឹងទេឥឡូវឲ្យស្គាល់ញាតិ7សន្តានសិនញាតិ7សន្តាននេះគឺជាញាតិនៅក្នុងវិន័យនៅក្នុងព្រះវិន័យលោកមានសម្ដែងថាញាតិកាមាន7សន្តានហើយញាតិ7សន្តាននេះគឺជាញាតិដែលពឹងពាក់បានមានតែ7សន្តានហ្នឹងទេក៏ប៉ុន្តែញាតិទាំងអស់មិនមែនមានតែ7ទេប៉ុន្តែព្រះអង្គសម្ដែងថា7ហ្នឹងហើយដែលពឹងពាក់បានហើយ7ហ្នឹងពីណាខ្លះគេឲ្យមាន3ខាងលើ3ខាងក្រោមនិងយើងកដាហ្នឹងមានន័យថាខ្លួនឯងហ្នឹងក៏ជាញាតិសម្រាប់ខ្លួនឯងដែរហើយចឹងញាតិ3ខាងលើសំដៅដល់ឪពុកម្ដាយយើងនឹងជាញាតិទី1សំដៅដល់យាយតាជាញាតិទី2សំដៅដល់តាទួតនិងយាយទួតនឹងជាញាតិទី3ហ្នឹង3ខាងលើដល់3ខាងក្រោមសំដៅដល់កូននិងចៅយើងជាញាតិទី1ដល់ដល់ចៅប្អូនចៅស្រីរបស់យើងហ្នឹងជាញាតិទី2ដល់ចៅទួតទាំងប្អូនទាំងស្រីរបស់ញាតិញោមហ្នឹងជាញាតិទី3ដល់3ខាងក្រោម3ខាងលើបោកបញ្ចូលគ្នាបាន6ខ្លួនឯងមួយទៀត7អញ្ចឹងបានញោមស្គាល់ថាញាតិ7សន្តានហ្នឹងគឺញាតិប៉ុណ្ណឹងវិញញោមមិនមានតែ7ហ្នឹងឯណារួចតាលួតឯមានតាលានោះទៀតពី3តំណទៅលើទៀតព្រោះចង់នៅឪពុកតាលួតឪពុកតាលានោះទៀតដឹងពីណាខ្លះប៉ុន្តែគ្រាន់វាភ្លេចឈ្មោះទៅអញ្ចឹងមិនស្គាល់ពឹងពឹងលើឈ្មោះហ្នឹងហើយតសែឲ្យកដាស់តាអាចារ្យប៉ុន្តែជួនកាលម្ចាស់បនភ្លេចខ្លួនដែរតសែកដាស់ឲ្យតាអាចារ្យហៅឈ្មោះប៉ុន្តែខ្លួនឯងអត់ហៅណែកន្លែងហ្នឹងធ្ងន់ណាស់ញោមវាបានបានហ្នឹងអាកន្លែងហ្នឹងពេលឧទ្ទិសឲ្យគេឧទ្ទិសប៉ុន្តែខ្លួនឯងអត់ឧទ្ទិសពេលប្រគេនស្រាប់តែហៅមួយបាត់ពីរហៅពីរបាត់មួយលវទៅណែបន្តិចលវទៅណោះបន្តិចដល់អញ្ចឹងកើតទេកិច្ចសំខាន់នៅក្នុងតក្កណានុបទានគឺពេលប្រគេនពេលឧទ្ទិសហ្នឹងហើយអញ្ចឹងអាងបំផុតអាងត្រឹមឈ្មោះហើយចុះឲ្យលោកវាភ្លេចឈ្មោះទៅធ្វើម៉េចទៅវាមិនបានតាម7ហ្នឹងហើយរួច10 20លើទៀតបានអីអញ្ចឹងគួរគប្បីនឹងញាតិញោមទាំងឡាយឧទ្ទិសថាចេះបានបានទាំងអស់អញ្ចឹងស្ដាប់ឲ្យចាំគ្រប់គ្នាឧទ្ទិសរាប់តែមួយម៉ាត់ទេបានទាំងអស់ហ្មងថាបុណ្យកុសលដែលខ្ញុំធ្វើនៅក្នុងពេលហ្នឹងសូមឧទ្ទិសទៅដល់ញាតិទាំងឡាយនៅក្នុងសង្សារវដ្តដាប់បានទេសង្សារវដ្តសងើជាងសសាអាវើនដជាងតសង្សារវដ្តបើប្រែសង្សារវដ្តហ្នឹងមានន័យថាវិលវល់មានន័យថាឲ្យតាញាតិរបស់ញោមទាំងអស់មិនទាន់សម្រេចធម៌ទៅដល់និព្វានទេហ្នឹងហើយគេហៅថាញាតិក្នុងសង្សារវដ្ត ធម្មតាសាច់ឈាមជាប់មានបកើតមានចដូនមួយមានចទួតមួយមានចលួតមួយហើយនឹងញាតិចិត្តក៏ប៉ុន្តែព្រះអង្គសម្ដែងតែយើងទាំងអស់គ្នាទាំងយាយតាញាតិញោមប្រុសស្រីអាត្មាក្តីប្រសងអង្គណាដតីទាំងអស់ដែលកើតមកជាមនុស្សហ្នឹងព្រះអង្គសម្ដែងថាជាញាតិនៅក្នុងសង្សារវដ្តពេលព្រោះយើងធ្វើដំណើរត្រាច់ចរទៅនៅក្នុងសង្សារវដ្តហ្នឹងជាមួយគ្នាអត់មានតាន់ឃើញមុខសញ្ញាយាយតាបាសកបាសិកាណាមួយថាត្រូវសម្រេចធម៌ទេហើយចឹងសត្វតែនៅក្នុងសង្សារវដ្តទាំងអស់ចឹងពេលប្រគេនពេលឧទ្ទិសហ្នឹងយើងគប្បីនឹងឧទ្ទិសពាក្យថាបុណ្យកុសលដែលខ្ញុំបានធ្វើនៅក្នុងពេលនេះសូមឧទ្ទិសដល់ញាតិទាំងឡាយនៅក្នុងសង្សារវដ្តប៉ុន្តែបើមិនទុកចិត្តទេថែមយ៉ាងកេញមួយទៀតពីលើដឹងហើយយ៉ាងកេញឧទ្ទិសផលដល់ញាតិទៅរួចឧទ្ទិសរួចបានដល់ត្មងថ្ងៃគោយ៉ាងម៉េចថាអត់ទាន់ដល់ទេកែងលោបើព្រះអង្គសម្ដែងថាញាតិដែលឧទ្ទិសបុណ្យទៅឲ្យដល់បានមានតែមួយពួកទេមានតែពួកប្រែតមួយឈ្មោះថាបរតតោបជីវិកៈប្រែតមានន័យថាប្រែតដែលចាំទទួលបុណ្យដែលញាតិឧទ្ទិសឲ្យហើយចុះកែងលោកគាត់មិនកើតជាបរតតោបជីវិកៈប្រែតហ្នឹងទៅព្រោះដែលកំណើតថ្មីមានតែកំណើតនឹងមួយឯណាកំណើតថ្មីមានកំណើតអបាយភូមិ4មនុស្ស1ទេវតា6និងឋានព្រហ្មទៀតក៏ប៉ុន្តែយើងមិនបាច់និយាយឋានព្រហ្មទេព្រហ្មក៏ប្រឹងសំបុណ្យប្រឹងធ្វើសមថវិបស្សនាកម្មដ្ឋាននឹងសម្រាប់ជាមិនអាចទៅដល់បានប៉ុន្តែបុណ្យកុសលយើងត្រឹមតែទ្រាប់ពីឋានសួគ៌មកដល់អបាយភូមិព្រោះកំណើតទាំងអស់នៅក្នុងឆកម្មាវចរាសួគ៌ហ្នឹង6មានមនុស្សហ្នឹងមួយនៅចំកដាលដល់មានអបាយភូមិ4នៅឯក្រោមនោះហើយចឹងដែលអាចស្លាប់ទៅកើតបានមាន4ហ្នឹងមាននរកមានប្រែតមានអសុរកាយមានដេរឆានមានមនុស្សមានទេវតាឋានចាតុមហារាជការតវតឹងយាមៀបតោសិតនមានអ្នករតីបរិណមិតវសវតីកែងលោដែលគាត់កើតជាមនុស្សក៏យើងឧទ្ទិសបុណ្យទៅឲ្យអត់ដល់ដែរនឹងប្រាប់ឲ្យច្បាស់ញោមកើតជាទេវតាក៏ឧទ្ទិសបុណ្យទៅអត់ដល់ដែរដោយសារអីដោយសារតែព្រះអង្គសម្ដែងតែកំណើតណាដែលមានអាហាររួចហើយញាតិអត់អាចឧទ្ទិសទៅឲ្យបានទេអើចុះនរកប្រែតអសុរកាយដេរឆាននោះមានអាហារដែរឬក៏យ៉ាងម៉េចថាមានដូចគ្នាសត្វនរកមានកម្មជាអាហារអសុរកាយមានយៈជន់ទៀបជាអាហារសត្វដេរឆានគោកវៃដំរីសេះទាំងឡាយសិតតែមានអាហារទាំងអស់ពួកប្រែតខ្លះក៏មានអាហារតិចតួចពួកប្រែតខ្លះក៏អត់អាហារដែរហើយកើតជាមនុស្សហ្នឹងរត់តែសបោទៀតអាហារកើតជាទេវតាហ្នឹងរត់ទៅលើសលប់ទៀតហើយប៉ុន្តែកែងលោញាតយើងហ្នឹងកើតជាមនុស្សក្តីកើតជាទេវតាក្តីនឹងមិនសូវព្រួយមិនសូវបារម្ភទេពួកកំណើតទាំងអស់ហ្នឹងសិតតែសុខសិតតែសប្បាយហើយប៉ុន្តែខំធ្វើនៅក្នុងពេលហ្នឹងគឺលោកយាយបាតិកាយាយនិងកូនចៅទាំងអស់គ្នាគិតភ័យភ័យយ៉ាងម៉េចកែងលោដែលគាត់កើតនៅអបាយភូមិនោះមាននរកមានប្រែអសុរកាយទេរឆាននោះភ័យខ្លាចគាត់ទៅកើតនៅតំណងព្រោះកន្លែងខ្លះយើងធ្វើទៅអាចដឹងបានកន្លែងខ្លះយើងធ្វើទៅមិនអាចដឹងបានទេពេកព្រោះវាជ្រៅពេកបានតែត្រឹមអៈអៈទេបានអាចដឹងអាចត្រេកអរអាចទទួលយកបានហើយចឹងតែប្រកាសចុងក្រោយនេះគឺអាចបានផងអាចមិនបានផងគឺដោយសារតែបេតៈអនុមោទនាមានន័យថាអ្នកស្លាប់ហ្នឹងក៏ត្រូវមកទទួលយកត្រេកអរហើយចុះបើធ្វើទៅមិនដឹងផងបានអីត្រេកអរបើអត់បានដឹងតំណឹងថាកូនចៅធ្វើបន់ឲ្យផងហ្នឹងហើយចឹងមានធ្វើម៉េចមានពឹងលឺអាចារ្យបនលោកតាអាចារ្យខនហើយពឹងម៉េចពឹងឲ្យហៅទេវតាមកឲ្យតិចទូនតោទីវសង្ឃាយោបពុតអបពពួកទីផ្ដាទាំងឡាយដែលស្ថិតនៅក្នុងឆកម្មាវចរាសួរទេវតាទាំងឡាយដែលស្ថិតនៅភពផែនដែនប្រតិពីគិរីបរិពតសមុទ្រឯកដមកបហែមវ័នជន់ព្រះហែមពៀនឋានអីសីទេវតានៅគៀនវិហារទេវតានៅគៀនកត់ទេវតានៅគៀនសាលាទេវតានៅចរាតែណាហៅមកទាំងអស់គឺឲ្យនាំដំណឹងទាំងអស់ហ្នឹងថាលោកយាយបាសិកាយាយព្រមទាំងកូនចៅទាំងអស់បានធ្វើបុណ្យចែកឯណានុប្រទានឧទ្ទិសទៅឲ្យលោកតាបាសិកាណយនិមនិងកូនចៅនិងញាតិទាំងឡាយក្នុងសាសารវត្តហើយអញ្ចឹងសូមឲ្យលោកតាបាសកណយនិមនិងកូនចៅអ្នកដែលស្លាប់ទាំងអស់គ្រប់ជំនាន់នៅក្នុងសង្សារវត្តត្រេកអរទទួលដឹងផងរួចទេវតានោះគេឲ្យហេតុប៉ុណ្ណឹងហើយមិននៅស្ងៀមទេដោយសារទេវតាគេត្រូវតាមថែអាសាតាមទំនុកបំរុងកូនណាដែលមានកតញ្ញូតាធម៌ចឹងបើយើងចេះនឹកឃើញធ្វើបុណ្យទៅឲ្យឪពុកហ្នឹងអីមានន័យថាកូនជាអ្នកកតញ្ញូហើយចឹងទេវតាគេលើកទៅប៉ុណ្ណឹងគេនាំដំណឹងទៅផ្សាយដល់ញាតិដែលស្លាប់ឲ្យដឹងថាកូនចៅនៅខាងក្រោយគេធ្វើបុណ្យហើយអញ្ចឹងឲ្យតាឲ្យយាយឲ្យបងឲ្យប្អូនទាំងឡាយតែអរទទួលយកទៅ ដល់ពេលញាតិដែលស្លាប់ហ្នឹងគាត់ដឹងតែនឹងទាំងអស់ហ្នឹងគាត់ទទួលយកទៅគាត់ត្រេកអរវានាំកំណើតដែលទុកអបាយភូមិហ្នឹងអាចកើតជាទេវតាផងអាចកើតជាមនុស្សផងហើយចឹងធ្វើទានដល់ប្រកបទៅដោយអង្គទាំង3ហ្នឹងញាតិញោមទាំងឡាយជាពិសេសម្ចាស់បុណ្យត្រូវតែចាំឲ្យបានច្បាស់អង្គទាំង3ហ្នឹងទី1ហើប្រសងឲ្យបានប៉ុន្តែដឹងបានហើយប្រសងព្រលឹមឡើងមន់មកហើយ7អង្គណាឥឡូវរកបានហើយរួចទៀនក៏មានដែរមានចុងភៅត្រៀមដាំស្លមានសពុតសាដកផ្សេងផ្សេងហ្នឹងត្រៀមរួចហើយក៏ប៉ុន្តែយ៉ាត់តែមិនចេះប្រគៀនណោប្រគៀនមិនត្រូវហាត់ត្របាស់ប្រគៀនមិនត្រូវតាមវិន័យនោះក៏វាមិនសមគួរដែរអញ្ចឹងរឿងវិន័យរឿងហាត់ត្របាស់រឿងប្រគៀនហ្នឹងទុកលើអាចារ្យអ្នកដឹកនាំស្អែកទៅប៉ុន្តែប្រគៀនហ្នឹងត្រៀមសុំសិលផងឲ្យស្អាតទាំងសងខាងហើយចឹងតេកឯណានុប្រទានប្រកបទៅដោយអង្គ3ហ្នឹងទើបឧទ្ទិសដល់អ្នកស្លាប់បានចឹងប៉ុណ្ណឹងចោះមើលមេឃដូចមិនសូវស្រួលទេប៉ុន្តែយូរដែរហើយញោមអើប៉ុន្តែទេដំណើររបស់មហាថៃឆ្ងាយណាស់ហើយចឹងយ៉ាងណាយ៉ាងនេះស្រេចលើមហាថៃទៅបើបញ្ចប់ឧបចប់បើសួរតទៅមុខទៀតមិនទាន់ចាញ់ទេគ្រាន់បើដែរញោមចេះលេងបាន4 5ទឹកដែរណែបាទអញ្ចឹងខ្ញុំកណាដែររំគាយសេចក្តីអំពីបនតកេណានុប្រទាននេះគឺមានប៉ុណ្ណឹងអញ្ចឹងសូមព្រះមហាថៃជួយពេញលែងលោកបន្ថែមយ៉ាងណាក៏សូមនិមន្តទទួលប៉ុណ្ណឹងចុះសូមទានជ្រាប សាធុសាធុអនុថែពេញហោហៀអនុថែថាមេឃមិនស្រួលតែខ្ញុំកណាមើលទៅញោមម្ចាស់នឹងនិយាយតាមមិនស្រួលជាងអនុថែថាមេឃមិនស្រួលមិនស្រួលតែមេឃទៅចោះប៉ុន្តែអ្នកអង្គុយមុខយើងនឹងត្រង់មិនស្រួលហើយអញ្ចឹងឃើញថាអនុថែបានរំគាយសេចក្តីមកល្មមណាញោម បើល្មមល្មមហ្នឹងមានន័យថាស្ដាប់ហើយយល់ចូលចិត្តបានហើយបើគ្រាន់តែយើងពិបាកអង្គុយយូរពេកអញ្ចឹងទេបើលោកអ្នកទេហ្នឹងពិបាកជាងញោមអ្នកអង្គុយនៅទៀតចាប៉ុន្តែកូនណាដែលដឹងគុណមេដាបៃតាដោយអនុថែបានរាយក៏ដូចជាអធិប្បាយសេចក្តីមកល្មមញោមហើយអ្នកដែលមានធម៌កតញ្ញូហ្នឹងរមែងបាននៅអានិសង្សទាំងឡាយ4ប្រការឲ្យតែដឹងគុណដែលអនុថែរៀបរាប់មកតទោះបីជាកិច្ច2ហេតុ3កិច្ច3ហេតុ2យ៉ាងណាក៏ដោយនរណាបុគ្គលណាដែលមានធម៌កតញ្ញូចំពោះមេដានិងបៃតារបស់ខ្លួនមិនលំមិនធ្លាក់មិនលិចទេញាតិញោមមិនវិនិច្ឆ័យមិនអន្តរាយទេអ្នកដែលដឹងគុណម៉ែឪអ្នកដឹងគុណអ្នកចិញ្ចឹមបីបាច់ថែសាដែលឲ្យឈ្មោះតាមេដាបៃតាបុព្វការីជនរបស់ខ្លួនជាញាតិក្នុងសង្សារវដ្តនេះញាតិក្នុងបច្ចុប្បន្នក្តីបរលោកក្តីរមែងបានអានិសង្ស4ប្រការជាការទ្រទ្រង់ការពារនៅបុគ្គលនោះទី1កុសលមូលតាប្រែថារមែងជាអ្នកបិទបាំងនៅអបាយភូមិមិនកើតនរុប្រេតអសុរកាយដេរឆាននោះទេទី2បធានតានឹងបានអានិសង្សទៅជាអ្នកធំទំនំពោះរស់ក្នុងមនុស្សលោករមែងបាននៅយុស័កពងពោះទី3បញ្ញាប្រវត្តិនូអ្នកណាដឹងគុណមេដាបៃតាបុព្វការីជនរបស់ខ្លួននឹងមានបញ្ញារៀនសូត្រចាំចំណាំបានធ្វើកិច្ចការងារអ្វីជោគជ័យគ្រប់ភារកិច្ចទី4សម្បត្តិសមាឆន្តានឹងបានអានិសង្សនៅសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បូរដោយទ្រព្យក្នុងលោកនេះនិងលោកខាងមុខសម្បត្តិទេវតាសោយសុខក្នុងសម្បត្តិនៃសួគ៌សម្បត្តិព្រះនិព្វាននឹងបានសម្រេចធម៌លុះក្នុងជាតិឯណានិមួយចន្លោះនៃពុទ្ធឯណានិមួយដោយអំណាចនៃសិលទានភាវនាដែលញាតិញោមបានបន្សំហើយអញ្ចឹងការថ្លាថ្លែងសម្ដែងនៅពធទេសនាមានអំបាប៉ុណ្ណេះក៏ល្មមដល់ការដល់វេលានឹងបញ្ចប់ដល់ហើយញោមប៉ុន្តែមុននឹងបញ្ចប់សំដកទួនាទីជាអនុថែនិងជាព្រះមហាថែនៅជាភិក្ខុសាមណេរដដែលអញ្ចឹងទេហើយមុនបញ្ចប់នៅធម៌នឹងទៅក៏ប្រគេនពរដល់លោកប្អូនព្រះអនុថែមិញនេះដើរទួនាទីជាអនុថែហ្នឹងឲ្យមានបញ្ញាឲ្យរៀនសូត្រឆាប់ចាំចំណាំបានព្រះសុខភាពល្អបរិបូរណ៍ប្រជាជនមាទីខាយុយានយូរនឹងបានវែងឆ្ងាយដឹកនាំបរិស័ទទាំងឡាយឲ្យដើរទៅថតដើរទៅតាមធម្មនិវឹកល្អប្រសើរពូគឺធម៌ទាំងឡាយមានតាំងពីប្រសូតព្រះវិន័យព្រះអភិធម្មជាដើម ម្យ៉ាងវិញទៀតក៏សូមជូនបុណ្យកុសលដល់ញោមជាម្ចាស់ទានប្រធាននៃដើមបុណ្យកូនចៅប្រុសស្រីទាំងអស់ទាំង6ឈ្មោះ5ឈ្មោះនេះរួមដោយលោកយាយជាភរិយា រួមទាំងលោកយាយលោកតាលោកអាចារ្យជាអ្នកដឹកនាំពុទ្ធបរិស័ទទាំងអ្នកចិត្តបន្លែផ្លែឈើដែលលេងភ្លេងជាដើមឬក៏អ្នកចាក់មីក្រូក៏សូមបញ្ញូមបានបរិបូរណ៍ដោយសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានទុកសោកក្តីណាកំបីកើតមានសម្បត្តិធនធានចម្រើនកើតឡើងដោយអំណាចនៃបុណ្យយ៉ាងយ៉ាងអិចតាំងតាំងតំហាងកបមេវៈសមិច្ឆន្តោ បើញាតញោមប្រកាសណាម្ចាំងប្រាថ្នានៅពរណាសម្បត្តិណាឲ្យបានសម្រេចដូចបំណងពងប្រាថ្នាកំបីឃ្លាតคล้ายជាបការៈដតីឡើយអាយ៉ាងធម្មទេសនានតិតាព្រះធម៌ទេសនាចាប់ដោយសង្ខេបមានប្រមាណមកប៉ុណ្ណេះឯងអេវ៉ាំង។